លោកតាឈ្មោះលោកតាមិនផលណាបាទលោកតាថ្ងៃនេះលោកតាបងប្អូនមានអញ្ជើញមកទាំងអស់គ្នាទេទាំង8នាក់មានមកទេមកអ្នកណាកូនលោកតាខ្លះលើកដៃអូមកមកមកគៀកមកលោកឪពុកមកមកខាងនេះមានកៅអីដែរមកខាងនេះមកចិត្តបងនេះមកអើឯងមកអ្នកណានេះកូនច្បងគេអង្គុយទឹមលោកតាមកអង្គុយមកចិត្តបងចុះលោកយាយនៅទេលោកតាអត់ទេលោកតាលោកយាយអត់នៅទេបាទអ្នកណាកូនច្បងនេះអើបងប្អូនកូនច្បងហ៎បងរងថ្ងៃគ្រូហ៎គ្រូបងគ្រូហ៎អើគ្រូបានហើយតោះលោកតាថ្ងៃហ្នឹងលោកតាមានកង្វល់អីលោកតាអញ្ជើញមកលោកតាមានប្រសាសន៍មើលមានកង្វល់រឿងដីដីនឹងយ៉ាងម៉េចលោកតាដីភូមិដីភូមិនឹងយ៉ាងម៉េចដីភូមិនោះវាកលចែកគ្នាជា3ចំណែកលោកតាបានចែកដីនឹងជា3បាទជា3នឹងឲ្យតកូនណាឲ្យតកូនអ៊ំ2ឲ្យមកខ្ញុំ1អូលោកតាបានចែកតឲ្យកូន2នាក់បាទគេកូនភាសា1កូនកើត1កូនភាសា1កូនបកើត1បាទបាទហើយខ្ញុំ1ហើយលោកតា1ចែកជា3បាទដីនឹងទំហំប៉ុណ្ណាបដ ாய் 60ជាងបដ ாய் 6ជាងបាទហើយឥឡូវហ្នឹងដីហ្នឹងយ៉ាងម៉េចបញ្ហាហ្នឹងយ៉ាងម៉េចលោកតាលោកគេអត់អោយអាចំណែកខ្ញុំខ្ញុំចេញពីវាទៅនៅអត់បានអញ្ញាធមមានមកទេឯណាមើលអ៊ំមិនឃុំអ៊ំទៅរាយរ៉ាប់ចំនួនលោកតាមើលតើសំណុំរឿងហ្នឹងមានឆ្លងកាត់ឃុំទេអើឆ្លងកាត់ឃុំ4ដងហើយមើលឥឡូវលោកមិនឃុំមានប្រសាសន៍មើលលោកឪពុកនៅឃុំហ្នឹងឆ្លោយមកមើលមើលសាវតាដីនឹងបញ្ហាតំណោះដែលកើតឡើងពីស្អីបាទជាបឋមជំរាបសូមគោរពអេដាមនៅកំពស់បាទជំរាបសូមជម្រាបអំពីបញ្ហាដីនេះគឺនិយាយពីប្រវត្តិដីនេះគឺពិតជាដីរបស់លោកតាមិនផនប្រកាសមានអឺជាមរតកតាំងពីដើមរហូតដល់ឆ្នាំ1979នេះក៏គាត់កាន់កាប់ជាបន្តប៉ុន្តែក្រោយមកអឺកូនគាត់មាន8នាក់បាទ8នាក់ហ្នឹងស្រី2ហើយការហើយអស់ហើយបាទគាត់មានផ្ទះសំបែងសពហើយនៅឡែកដែលកូនពៅរបស់គាត់អឺឈ្មោះភួយវណ្ណៈបាទដែលនៅជាមួយដែលនៅលើភូមិបកចាស់របស់គាត់ដែលមានបណ្ដោយផ្លូវ60ម៉ែត្រជាងបាទតែជំរៅ40អញ្ចឹងព្រោះបាទជំរៅដឹងប្រមាណបាទថាដីហ្នឹងគឺជាប់នៅផ្លូវបាទបាទដីនៅជាប់ផ្លូវហ្នឹងគឺមានលំនៅឋានគាត់ពីមុនមកហ្នឹងហើយនឹងមានសម្ភារៈមួយចំនួនដែលមានពីមុនប៉ុន្តែបន្ទាប់ក្រោយមកដីនេះមុនឆ្នាំមុននឹងគាត់រៀបការជូនកូនគាត់មានកូនប្រសាកូនកើតនេះគាត់បានទៅនិយាយប្រាប់ថាគាត់អត់មានអីឲ្យថ្លៃផ្ទះទេដោយគាត់បែងចែកដីភូមិដែលមានហ្នឹងគឺជា3ចំណែកចំណែកទី1គឺរូបគាត់ចំណែកទី2គឺកូនបង្កើតចំណែកទី2គឺកូនប្រសាហើយចំណែកទី3ចំណែកទី3គឺកូនប្រសាស្រីបាទហើយដល់ចុងក្រោយគាត់បើសិនថាភាគីណាមួយដែលនៅមិនបានត្រូវបានមួយចំណែកដោយភាគីខាងប្រពន្ធក៏ត្រូវបានមួយចំណែកភ
ភាគីខាងគាត់ក៏រកបានមួយចំណែកខ្ញុំសូមបញ្ជាក់បងបន្តិចកូនប្រសាហ្នឹងកូនប្រសាហើយនឹងកូនបកកើតហ្នឹងពីអ្នកហ្នឹងពីអ្នកប្តីប្រពន្ធណាបាទពីអ្នកប្តីប្រពន្ធនៅលើដីហ្នឹងដែរលើដីហ្នឹងដែរបាទប៉ុន្តែគ្រាន់តែលោកតាបានបែងចែកចំណែកឲ្យហើយចែកឲ្យហើយបាទបន្តបាទហើយលកឹកណាបើគាត់នៅជាមួយបានគាត់នឹងប្រគល់ដីហ្នឹងឲ្យទាំងអស់នៅពេលណាដែលលោកតាគាត់ជម្រាបពីទៅវិលទៅវិញបាទទៅវិញបាទដល់ក្រោយមកទៀតគាត់ក៏អើយបានហើយកូននឹងមិនគោរពតាមកិច្ចសន្យាឬក៏យ៉ាងម៉េចបាទចេះដល់ក្រោយមកដីហ្នឹងក៏គាត់បានធ្វើប្លង់រួចហើយគូនភួយវណ្ណៈនេះបាទយល់ព្រមដូចថានៅជាមួយគ្នាវាមានភាពសុខសាន្តហ្នឹងទៅគាត់ធ្វើប្លង់អើយកម្មសិទ្ធិរួចហើយដីហ្នឹងដាក់ឈ្មោះប្តីប្រពន្ធភួយវណ្ណៈនោះបាទបាទហើយដល់ក្រោយមកគឺប្រពន្ធភួយវណ្ណៈគាត់ធ្វើជាគ្រូបង្រៀនបាទគ្រូបង្រៀនគឺម៉ោង7ដល់ម៉ោង11បាត់ចៃនៅពេលព្រឹកហើយប្រពន្ធនៅប្តីនៅផ្ទះគឺមានរបរគាត់មានជូបាមានកោបាអីចឹងទៅគឺអាចថាដាំបាយឲ្យពុកហូបបានដល់ចុងក្រោយមកទៀតគាត់មានថែមម៉ាស៊ីនស្រូវមានថែមយានយន្តកាយដីអីចឹងទៅដូចថាការថែរក្សាឪពុកហ្នឹងគឺអត់បានដដល់គាត់ក៏ចាក់ចេញទៅនៅជាមួយកូនស្រីគាត់ម្នាក់ទៀតលោកតាគាត់ចេញពីកន្លែងហ្នឹងគាត់ចេញពីកន្លែងហ្នឹងដោយសារថាឃើញកូនវារវល់ពេកចឹងណាហើយគាត់ទៅនៅជាមួយកូនស្រីប្រហែលជាក្នុងភូមិជាមួយគ្នាប្រហែលជាដល់តាមមិនបាច់គិតគីឡូគិតម៉ែត្រទេកាត់បាទបាទនៅក្នុងភូមិហ្នឹងបាទហើយដល់ហើយក្រោយមកគឺបងប្អូនសាច់ញាតិគាត់ទាំងអស់ក៏បានសម្រេចគិតថាគាត់ទៅនៅជាមួយកូនសេងហើយកូនស្រីនោះក៏គាត់រៀងមានជីវភាពសក្ដិសោយដែរអញ្ចឹងក៏ក្រុមគ្រួសារគាត់ធ្វើច្បាប់គ្រួសារគាត់មួយច្បាប់គ្រួសារគាត់មួយគាត់គិតថាយើងជុំគ្នាគិតសម្រេចយោធវិការពីកូនភូវណ្ណៈខ្លះបាទដើម្បីសម្រាប់គាត់ហូបចាស់បាទបាទហើយកូនទាំងអស់ហើយនឹងលោកឪពុកក៏គាត់សម្រេចថាយក20លានយកតែ20លាននេះឬដីទាំងអស់ហ្នឹងសម្រាប់គាត់ចាយចាស់ទាំងដីលោកតាផងប្តីហ្នឹងវាមានដីហ្នឹងវាក្នុងមានចំណាយចាចំណាយ3ហ៎បាទចំណាយ3ឥឡូវវណ្ណៈជាមួយនឹងប្រពន្ធធ្វើមកប្លង់ហើយធ្វើអត់ទេគាត់ធ្វើទាំងអស់ហើយដាក់ឈ្មោះគាត់ទាំងអស់អូអញ្ចឹងដី3ចំណាយហ្នឹងគឺដាក់ឈ្មោះទៅពីអ្នកប្តីប្រពន្ធទាំងដីលោកតាដែរបាទបាទទាំងអស់ដល់ពេលមានបញ្ហាទៅចំណាយលោកតាឈប់នៅលោកតាសំណងពោឲ្យដោះស្រាយផលប៉ះពាល់នេះដោះស្រាយចំណងគាត់ហ្នឹង20លានបាទបាទ20លានឥឡូវចប់តែប៉ុណ្្នឹងមិនទៀតហើយដល់ចេះដល់ពេលគាត់ចោចាទៅគាត់ថាយកតែ10លានទេអត់ហើយខ្ញុំខាងភួយវណ្ណៈគាត់ឲ្យ10លានបាទឲ្យ10លានក៏ចោចាគ្នាត្រូវតែគាត់ឯកភាពលើកូនគាត់ទាំង7និងរូបគាត់ទាំងអស់គ្នាយល់ព្រមថាឲ្យគាត់10លានហ្នឹងប៉ុន្តែគាត់ក៏ដូចជាកូនគាត់ទាំងអស់គាត់សម្រេចថានេះជាច្បាប់គ្រួសារគឺមិនអោយអ្នកណាដឹងនឹងទេបាទហើយមានបងប្អូនគាត់គាត់មានអ្នកកាន់លុយអ្នកកាន់អីភួយវណ្ណៈហ្នឹងដែលជាកូនហ្នឹងផ្ដាល់អោយមួយខែប្រហែលក៏បានដែរតែកម្រិតឈប់ត្រឹម10លានបាទបាទហើយដល់ថ្ងៃក្រោយអើយភួយវណ្ណៈប្តីប្រពន្ធគាត់មានថវិកានោះ10លានមាន10លានគាត់ក៏ហៅមេភូមិហើយទៅជួបនឹងឪពុកហៅដើម្បីរដ្ឋមេដាយទទួលលុយ10លានហើយក៏ហៅបងប្អូនមកជុំគ្នាទាំងអស់ដើម្បីទទួលលុយហ្នឹង
ហើយដល់ហើយលោកអើយមិនផនជាឪពុកក៏គាត់មិនព្រមហើយឲ្យបងប្អូនគាត់ទាំងអស់ដែលហៅបំដិតម្ដាយក៏មិនព្រមមកហើយទាំងពីរនាក់ក៏យកលុយនោះទៅផ្ទះវិញទៅហើយរឿងហ្នឹងក៏វាមានបញ្ហាប្តឹងផ្ដាល់គ្នាអឺទាដីវិញឈប់យកលុយចឹងឲ្យបានថារឿងហ្នឹងវានៅត្រង់ហ្នឹងរឿងដែលកើតមកដល់ថ្ងៃនេះដល់សាលាខេត្តគឺមានរឿងប៉ុណ្ណឹងរឿងចំណុចតែមានរឿងអត់មានរឿងអីសោះរឿងទីអាចចូលបងសួរចូលបើលោកឪពុកគាត់មិនត្រូវការធ្វើកដាស់ស្នាមប៉ណ្ណិតមេដៃឯងមិនកុំយក10លានហ្នឹងដាក់កប៉ាល់គាត់គាត់ចាយប្រហែលចាយទៅហាប៉ុន្តែគាត់នឹងចេះបងប្រាប់ណាតោះបងយល់ហើយបងយល់ស្ដាប់បងលោកតាគាត់ជាចាស់ទុំចំនួនមុនលោកមិនចង់ឲ្យប៉ះពាល់នឹងកិត្តិយសវងតកូលគ្រួសារដោយសាររឿងប៉ុណ្្នឹងហើយមានលិខិតស្នាមអ្វីដែលបងអូនចង់ធ្វើនេះគឺបានតែគេថាកោបងអូនមិនបានទុកចិត្តទៅអ្នកមានគុណលោកឪពុករបស់យើងហើយបងអូនរឿងអីទៅមិនទុកចិត្តគាត់ចាំបាច់ធ្វើកដាស់ស្នាមបើគាត់ហ៊ានឲ្យដីយើងហើយវាអញ្ចេះសំខាន់ឲ្យបងប្អូនទាំង8នោះលោកបានដឹងថាដីនឹងលោកឪពុកបានចែកគេឲ្យយើងស្មាទោសគុំដល់ពេលលោកឪពុកវិលទៅវិញលែងត្រឡប់បងប្អូនយើងប៉ណ្ដឹងមកទាចំណាយយើងនឹងទៅវាចប់ហើយគ្មានរឿងអីផងបាទរឿងមានរឿងអីធំបងសួរហាទៅថ្វាយអង្គមគាត់ទៅហើយបើលោកឪពុកត្រូវការ10លានជូនលោកឪពុក10លានទៅលោកឪពុកទៅផ្ញើបងណាកាន់លុយឲ្យគាត់ផ្ញើទៅស្រាញ់គាត់លុយរបស់គាត់ហើយបើដីនឹងវាបានថ្លៃល្អយើងជួលឲ្យគេអីធ្វើអាជីវកម្មអីបានខ្លះមានរបបខែជូនគាត់ថែមទៀតទៅពូពូជក្របនឹងយើងបានពីលោកតើបានយើងដោះដាល់បានឯងទៅធ្វើអញ្ចឹងឲ្យខុសឃើញឯងអត់មានរឿងអីសោះអ៊ំមិនខំបានឥឡូវលោកតាសនុំពោយ៉ាងម៉េចមើលលោកតាឥឡូវអត់ទេបងអត់និយាយពូឯងទេព្រោះគេនេះគេរបស់លោកឪពុកលោកឪពុកមានសិទ្ធិគ្រប់គ្រាន់នៅក្នុងការនិយាយបងស្ដាប់លោកឪពុកវិញឥឡូវលោកតាមានសនុំពោអីមកកាន់ខ្ញុំសនុំពោឥឡូវគិតថាខ្ញុំកូនច្បងនៅក្នុងគ្រួសារហ្នឹងទៅខ្ញុំអាកាត់កូនទី9នោះខ្ញុំសនុំពោឲ្យចែកដីនឹងបែកជា3ខ្ញុំយកដកចំណែកខ្ញុំឡើងអាប៉ិនកូនឲ្យនងកូនចុះអូអញ្ចឹងដីហ្នឹងសុំឲ្យចែកចែងជា3វិញបាទពីមុនវណ្ណៈគេធ្វើរួមគេដាក់តែឈ្មោះមួយហើយប៉ុន្តែលោកកានៅតែប្រកាន់ចំហដដែលបាទនៅតែថាចែកជា3នៅតែចែកជា3ដដែលបាទហើយចុះបើសិនជាធ្វើប្លង់ហើយកុំឲ្យអតៈតប់លោកតាគិតជាលុយបានទេអត់ទេបើលុយអត់បានវាតិកតុកហើយហើយមិនត្រូវគ្នាមិនត្រូវគ្នាខ្ញុំថាថ្ងៃហ្នឹងដឹងត្រូវគ្នាហើយណាលោកតាឥឡូវចេះចោះលោកតាចេះទៅខ្ញុំសុំឥឡូវខ្ញុំដឹងថាឥឡូវកលោបងប្អូននេះវាគិតម្ដល់វាមិនគិតពីរឿងបញ្ហាចិត្តដែលលោកតាត្រូវការចង់បានក្នុងនាមជាមនុស្សចាស់ម្នាក់ដែលស្រឡាញ់កិត្តិយសនោះបាទបែរជានាំគ្នាទៅធ្វើលិខិតស្នាមប្រដិតមេដៃមីជើងនោះអញ្ចឹងឥឡូវយើងហែកឲ្យលិខិតស្នាមនឹងចោលទៅប៉ុនទេបាទឲ្យបងទាំង7ទៀតបាទដឹងឮមិនបានឲ្យទៅឥឡូវបងចូលរួមដឹងឮឯងទៅថ្វាយអង្គមគាត់ទៅលុយដែលបានឯកភាពគ្នាជូនលោកឪពុកទៅលោកឪពុកយកធ្វើអីធ្វើទៅតែប៉ុណ្្នឹងឯងចប់ហើយម៉េចអានាបងនិយាយអញ្ចឹងឯងស្ដាប់បានទេអាស្ដាប់បានធ្វើតាមបងអាចប់ហើយមានអីទៀតអើបើខុសកន្លងមកអីណាអាឡូខ្ញុំសុំមានយោបល់តិចសិនបាទថាអារឿងលុយនេះវាឆ្លងកាត់ផុតហើយខ្ញុំយករដីសុំរដីវិញលោកតាសុំដីវិញបាទវាឆ្លងផុតហើយធ្វើមិនចេញហើយឥឡូវអញ្ចេះទៅតែដីនោះលោកយាយលោកតាយកទៅធ្វើអីដីទុកសម្រាប់ចាស់ឥឡូវដីនឹងលោកតាតម្កល់គិតជាលុយទៅកុំឲ្យដាច់មរតកនឹងទៅលើអ្នកដទៃលោកតានេះទៅដីនឹងឲ្យទៅណាក់ទៅគិតជាលុយទៅគាត់ជាលុយវាមិនបានឥឡូវមិនបានហ្មងលោកតាយកទៅដោះដូរទុកចាស់មិនទុកជាលុយដដែលហើយលោកតាទៅយកដីទៅស្អីឯងបងទាំង7ទៀតនឹងជំរាបទៅលោកឪពុកទៅ
កុំឲ្យបែកអាកេអកតឲ្យអ្នកដតីណាស្ទើរតែតម្លៃញើឈាមគាត់កន្លងមកអត់ឲ្យអ្នកដតីទេឲ្យឲ្យកូនខ្ញុំណែឥឡូវចេះតបងសុំឥឡូវបងប្អូនទាំង7នាក់ដែលមកលោកឪពុកឲ្យទៅអ្នកណាក៏ដោយគ្រាន់តែក្នុងនាមលោកឪពុកឲ្យបណ្ដាកុំឲ្យប្អូននេះវាអន់ចិត្តនៅតែឲ្យវាដដែលទៅឲ្យណាក់ដដែលទៅណាវាដដែលជាដដែលតាឯងដឹកដៃគ្នាមកចេញពីអត់តើតែមួយហើយបើគិតឃើញចឹងវាមិនធ្វើចឹងទេឥឡូវវាគិតឃើញហើយតើមិនឃើញគ្នាអង្គុយដល់បាតជើងហើយទេលោកតាទេខ្ញុំមិនទាន់ទទួលឥឡូវអញ្ចេះលោកតាទៅមិនទទួលទៅស្អីងាប់ហើយលោកតាល្អយូរហើយតើលោកឪពុកម្នាក់លះបង់ច្រើនណាសម្រាប់កូនហើយប៉ុណ្ណឹងលោកតាមិនហ៊ានលះបង់ត្រូវបាត់បង់តម្លៃណាបាទបាត់បង់ហើយរើយអត់ទេទៅបាត់បង់មិនឥឡូវយកមកវិញបានហើយនោះអត់ចាន់បានទេអត់តបានឥឡូវលោកតាឲ្យណាក់ឲ្យនឹងប្រពន្ធវាធ្វើម៉េចលោកតាប្រាប់ខ្ញុំមកខ្ញុំប្រាប់ឥឡូវលោកតាសនុំពោយ៉ាងម៉េចចំពោះកូនពោសុំមកដីវិញតបដីវិញហើយណាក់ឯងយល់ថាម៉េចមើលមួយប្អូនស្រីមើលឯងយល់ថាម៉េចមើលបងសួរឥឡូវអ្វីដែលគេខុសគេដឹងហើយណែគេសុំទោសលោកតាទាំងកូនទាំងចៅទាំងអស់ហើយខ្ញុំមានយកចំណែកវាចំណែកវាណាខ្ញុំយកតែចំណែកខ្ញុំឥឡូវណាក់មើលឯងយល់ថាម៉េចមើលឯងប្រាប់មើលបងជួយដោះហ៎មើលណាក់ប្រាប់បងមើលបាទខ្ញុំសុំរៀបសួរអាយដំលោកកន្ទាវលោកឪពុកបងបងទាំងអស់ដែលខ្ញុំខុសទាំងប្រមាណហ្នឹងខ្ញុំសុំទោសនៅពេលនេះឲ្យចប់ទាំងហ្នឹងហើយខ្ញុំរៀនក៏អត់បានចេះដឹងអីគេដែរព្រោះខ្ញុំនៅមួយម៉ែមួយអូវម៉ែខ្ញុំឈឺតាំងពី2098មកគាត់ឈឺរហូតដល់2011គាត់ស្លាប់ហើយគាត់រស់នៅមួយខ្ញុំហ្នឹងខ្ញុំការហើយហ្នឹងឪពុកម្ដាយហ្នឹងនៅជាមួយខ្ញុំ17ឆ្នាំតែមកចេញទៅហ្នឹងគាត់អត់មានទាស់ទាញអីទេគាត់សុំទៅផ្ទះទៅលេងផ្ទះបងទេតែទៅបងគាត់ចេះតែនិយាយថាចេះណាស់ណាស់បងសុំណារឿងខ្លះរឿងនៅក្នុងគ្រួសារយើងទេបងយល់ហើយបងមិននិយាយក៏បងដឹងដែរប៉ុន្តែបងនិយាយដោះចំបញ្ហាទៅចោះតើនេះបាទឥឡូវលោកតាលោកប្រហែលជាអារម្មណ៍មិនទាន់មានការសម្របសម្រួលជាមួយប្អូនគាត់ចង់បានតដីប៉ុន្តែជាកំណត់បងគិតថាដីនេះបើប្អូនបានធ្វើប្លង់ហើយនោះណាការខុសឆ្គងកន្លងមកយើងកែតម្រូវឡើងវិញយ៉ាងម៉េចបងឃើញប្អូនបានដឹងហើយអញ្ចឹងឯណាបងទាំងប្រមាណទៀតនៅឯណាមើលលើកដៃមើលឯណាបងគេអើឥឡូវបងពឹងឯងណាឯងជម្រាបទៅលោកឪពុកទៅប្រាប់ថាឲ្យគាត់អហោសកម្មទៅលើកលែងឲ្យប្អូនប្រុសទៅឲ្យណាក់ទៅណាឯងទៅនិយាយអញ្ចឹងទៅជំនួសបងពីរនាក់បងក៏បានដែរតើនេះឲ្យតើឥឡូវណាក់គេថ្វាយអង្គមលោកឪពុកហើយហោសកម្មទៅរឿងរ៉ាវកន្លងមកលើកលាត់កាត់ចោលទៅហើយបើលោកឪពុកគាត់ត្រូវការលុយអីណាក់ហើយនឹងប្រពន្ធយកទៅទុកនៅបងប្រុសធំទៅលោកឪពុកត្រូវការចាយវាយប៉ណ្ណឹងមិនគ្រប់យើងមានលទ្ធភាពជូនលោកទៀតទៅហើយដីហ្នឹងបងគិតថាកុំផ្ទេរផ្ទួលអីហើយបងអូនគិតថាដីហ្នឹងគឺជាចំណែកមួយផ្នែកជាគេរបស់លោកឪពុកទេតែប៉ុណ្្នឹងទៅបានហើយណាមើលឥឡូវឯងក្នុងនាមជាបងតំណាងជំនួសលោកឪពុកមើលឯងយល់បល់ថាម៉េចបងនិយាយអញ្ចឹងមើលបងនិយាយមើលកុំណាអូនគ្រួសារបាក់បែកហើយប្រវិចឲ្យចោលណាចាំសំដីបងណាទឹកណាឈាមធ្ងន់ជាងទឹកណាបាទជាបឋមសូមគោរពអេដាមទីគោរពនិងសហការីទាំងអស់ទីគោរពជាពិសេសបងប្អូនជាប្រដ្ឋដែលមានវត្តមាននៅទីនេះទីគោរពក្នុងនាមខ្ញុំជាបងក្នុងនាមខ្ញុំជាបងខ្ញុំមិនមានសិទ្ធអាកាត់អីទាំងអស់បាទព្រោះបានថានេះគឺជារបស់ឪពុកខ្ញុំគាត់ឲ្យប្រមាណខ្ញុំយកប៉ុណ្ណឹងបើគាត់អត់ឲ្យខ្ញុំអត់យកព្រោះខ្ញុំអត់ចង់បានរបស់ឪពុកបាទហើយរឿងនេះជារឿងរបស់ឪពុកទាំងស្រុងបាទខ្ញុំគ្រាន់តែមកនេះខ្ញុំគ្រាន់តែថាគាត់ចាស់ខ្ញុំជួនគាត់ជួយគាត់ក្នុងនាមជាកម្លាំងចិត្តតែប៉ុណ្ណឹងឥឡូវអញ្ចេះបងគិតថាអញ្ចេះនៅខេត្តរបស់យើងនេះទាំង170,000គ្រួសារវាមានបងមួយសមាជិកក្នុងនោះដែរឥឡូវបើឯងគិតមិនឃើញថាបងក្នុងគ្រួសារយើង8បូកបងមួយទៀត9ថាបងមេគ្រួសារចោះជាបងគេ
ឥឡូវបងសុំលោកឪពុកសុំថារហោសកម្មឲ្យទៅណាក់ទៅហើយអ្វីដែលថាការគិតមិនដល់មានការឆ្កួមឆ្កងតិចតួចសរសេរกระดาษស្នាមនេះបងគិតថាក៏ជាចំណែកមួយត្រូវដែរមិនមែនខុសទាំងស្រុងទេតើត្រូវរបៀបម៉េចវាប្រកាសនៅថ្ងៃមុខថាចំណែកលោកឪពុកនៅក្នុងចំណែកណាក់គេលោមានអ្នកណាផ្សេងនោះប៉ឹងចំទាស់ទៅលើដីនឹងទៅតុលាការថាចំណែកលោកឪពុកត្រូវចាយទាយប៉ុន្តែគ្នាបានឲ្យលុយនឹងទៅលោកឪពុកហើយមិនខុសទេណាក់ធ្វើក៏អត់ខុសដែរព្រោះការងារច្បាប់ណាព្រោះការងារច្បាប់ពេលខ្លះត្រូវការกระดาษស្នាមអូនឯងត្រូវដឹងណាបងដោះរឿងច្រើនបាត់បងដឹងថានៅក្នុងគ្រួសារមួយមួយមានសភាពខុសខុសគ្នាទាំងអស់បាទមានតម្លៃខុសខុសគ្នាទាំងអស់អញ្ចឹងបានថាលោកឪពុកគាត់គិតនេះគិតតែតម្លៃគ្រួសារគាត់មួយមិនមែនគិតស្ថានភាពរួមហើយក៏មិនបានគិតពីលើស្ថានភាពទៅលើផ្លូវច្បាប់ដែរគិតតែពីរឿងច្បាប់គ្រួសារច្បាប់គ្រួសារបងឯកភាពទៅលោកឪពុកថាម៉េចគឺអញ្ចឹងហើយប៉ុន្តែនៅពេលដែលលោកឪពុកយើងអត់ដឹងហ៎ស្រាប់តែមានបញ្ហាអីកើតឡើងយើងអត់មានលិខិតស្នាមផ្លូវច្បាប់តើឲ្យណាក់វាទៅមានស្អីទៅតតាំងគេណាអត់ខុសទេណាក់ធ្វើនឹងមិនខុសទេបាទមិនខុសទេអញ្ចឹងបានបងថាឥឡូវអញ្ចេះបងនិយាយអញ្ចឹងលោកតាឮទេបងសុំបាទខ្ញុំសុំអ៊ំណាអ៊ំសុំអ៊ំចោះក្នុងនាមជាកូនមួយដែរចោះអ៊ំលើកលែងទោសឲ្យណាក់ទៅហើយដីនឹងវាបានជ្រុលធ្វើប្លង់ឲ្យវាទៅហើយក៏វាជាចំណែកចៅរបស់អ៊ំដែរហើយចំពោះអ្វីដែលអ៊ំមានការទៀមទានណាក់ណាសងលោកឪពុកទៅហើយលោកឪពុកខ្វះខាតលឿននឹងឯងក៏ត្រូវទៅជួយទៅព្រោះតម្លៃវាធំណាស់បាទគុណលោកឪពុកលោកម្ដាយធំណាស់ហើយគាត់មានគេចែកឲ្យពួកឯងឯងនេះសិតតែមហាអស្ចារ្យហើយណាអញ្ចឹងបងគិតថាដូចអត់មានអីធំទេណាឥឡូវអញ្ចឹងទៅបងគិតថាអញ្ចឹងចោះណាថ្ងៃនេះលោកតាគាត់ប្រហែលជាយល់ព្រមតាបងហើយណាបងទាំងពីរស្អែកបាយមកស្រាក់ទៅវាយគុំគាត់ទៅនាំកូននាំចៅទៅណាតាបានហើយទៅចប់ទៅកុំអើអូនឥឡូវអ៊ំណាឥឡូវខ្ញុំគិតថាអញ្ចេះមិនថាតណ្ណឲ្យប្តីប្រពន្ធវាទេខ្ញុំក៏សូមអ៊ំដែរណាសូមអ៊ំដែរអញ្ចឹងចោះណានឹកឃើញអញ្ចឹងវាមិនអញ្ចឹងទេបាទឥឡូវតើឥឡូវអ៊ំអញ្ចឹងតើកុំទៅខឹងវាទៅអីអ៊ំអើយខ្ញុំស្មានតែអ៊ំប្តឹងរឿងអីណាតោះឥឡូវអញ្ចឹងចោះឥឡូវថោណាឥឡូវបងចូលរួមចំណែកជាមួយលោកតាមលៀនណាបងយកលុយមកជូនលោកតាលោកឪពុកមលៀនណាតើជូនតោះតោះបងឲ្យបងជូនលោកតាមលៀនផងឯងចាំជូនគាត់ជំនួសបងទៅហើយប្លង់ហ្នឹងមិនបាច់ផ្ទេផ្ទួលទៀតទេតើណាហើយបើលោកតាគាត់មានការអីចាំមកជួបបងណាតោះហ្នឹងហើយចឹងទៅហើយបងប្អូនទាំង7នាក់ទៀតណាអោពួកជួងកាលបងយើងរៀនបានតិចយើងទៅខឹងធ្វើអីកុំខឹងណាណ៎ណាក់ណាក់ជូនតាជូនទៅលោកតាលោកយាយពីរនាក់ឲ្យជូនណាក់ជូនបងអូនពីរនាក់ជូនលោកតាណាបងជូនលុយនឹងលុយខ្ញុំទេណាអ៊ំកូនទី9ពួកអ៊ំមានកូន8អានឹងកូនទី9ជូនបច្ច័យ4អ៊ំមលៀនណាតោះឥឡូវបងសុំបញ្ចប់រឿងនឹងត្រឹមប៉ុណ្ណឹងធ្វើកំណត់ហេតុទៅអញ្ញាធិបតីដឹងលឺជាមួយខ្ញុំហើយបើលោកតាមានការប្តឹងផ្ដាល់អីទៀតអត់តាន់ចប់ទេនិយាយទៅខ្ញុំមិនមានកិច្ចសន្យាទេត្រឹមទៅឥឡូវចេះចោះឥឡូវបើសិនជាលោកតាមិនពេញចិត្តរបៀបម៉េចអ៊ំមេឃុំខ្ញុំនឹងទៅជួបលោកតាដល់ផ្ទះតោះណាឥឡូវខ្ញុំសុំប៉ុណ្្នឹងណាខ្ញុំដឹងថាលោកតាស្អែកប្រហែលជាគាត់មានអារម្មណ៍ផ្សេងក្រៅពីនឹងណាហើយស្អែកឯងធ្វើតាមបងទៅណាអូនណាតោះចប់ហើយអញ្ចឹងលោកយាយលោកតាបាទខ្ញុំសុំនោមពួរទៅចុះបាទលោកតាមានប្រសាសន៍មកឥឡូវខ្ញុំនោមឲ្យកើតនោមមួយគ្នាមិនបានបើនឹកមិនដែលទៅចូលផ្ទះខ្ញុំផងឯងឃើញទេអញមែនពីអ្នកឯងនឹងអញ្ចឹងអរិយខ្ញុំនៅអត់បានទេណោះឥឡូវលោកតាទៅនៅជាមួយអ្នកណាទៅនៅមួយកូនទីឥឡូវចេះទៅឥឡូវណាស់ណាស់ឯងហើយនឹងប្អូនស្រីណាខ្ញុំសុំចេះបងខ្ញុំសុំថាឥឡូវឲ្យគាត់មកនៅជាមួយខ្ញុំវិញចុះ
អត់ទេកុំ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 អត់មានទៅតាមចិត្តប្អូនទេប្អូនអត់មានទេប្អូនតាមលោកឪពុកលោកឪពុកលោកត្រូវការរបៀបម៉េចលោកចង់បានម៉េចពុទ្ធជនលោកប៉ណ្ណេះត្រូវតែថ្នមលោកលោកចង់ទៅនៅតាមអ្នកណាព្រោះប្អូនទទួលបានគេរបស់លោកឪពុកត្រូវតែតាមថែលោកតើណេះលោកទៅណាជួយតាមនឹងលោកត្រូវការរបៀបម៉េចប្អូនទៅធ្វើរៀបចំឲ្យលោកឪពុកអញ្ចឹងទៅតើណេះធ្វើតាមបងអញ្ចឹងទៅណាតែប៉ុណ្្នឹងណាប៉ុណ្្នឹងចោះឥឡូវអ៊ំខ្ញុំឲ្យណាក់តាមអ៊ំទៅនៅជាមួយប្អូនស្រីក៏ដោយណាឯងត្រូវទៅឈ្ងោកទៅអឺតមើលតើបន្ទប់គាត់ស្នាក់នៅកោះហូបចុករបស់គាត់របៀបម៉េចប្អូនត្រូវធ្វើព្រោះគាត់ពេលវេលាគាត់ក៏វាមិនមែនស្មាតទោះណាហ្នឹងហើយអានេះជាពេលវេលាចុងក្រោយឲ្យបងប្រាប់ណាពាក្យថាស្ដាយមួយម៉ាត់ប្អូនយកមកវិញអត់បានទេណាពាក្យថាស្ដាយមួយម៉ាត់នៅពេលដែលប្អូនធ្វើទៅខុសនៅពេលដែលលោកបាត់បង់ទៅលែងវិលមកវិញប្អូនយកមកវិញអត់បានទេអញ្ចឹងដាច់ខាតប្អូនត្រូវទៅធ្វើតាមបងតើណាណាធ្វើតាមបងទៅហើយអ៊ំមិនខុំខ្ញុំផ្ដាំផ្ញើជាមួយលោកតាបើលោកតាមានសំណុំពរអ្វីខុសពីយន្តការដែលខ្ញុំបានដោះខ្ញុំនឹងទៅជួបជាមួយលោកតាផ្ទាល់ណាដើម្បីខ្ញុំចូលរួមសម្របសម្រួលជាលក្ខណៈគ្រួសារយើងទៀតតែថ្ងៃនេះលោកតាគាត់មានប្រសាសន៍អញ្ចឹងក៏ខ្ញុំទទួលយកដែរតើណាប៉ុន្តែណាក់ឲ្យនឹងបងស្រីទៅធ្វើតាមបងណាបាទឥឡូវមិនឯងបងប្រុសគេធំណាសំណុំពរតិចសិនសំណុំពរលោកតាមានប្រសាសន៍មកពរអត់អត់ព្រមខ្ញុំនៅនឹងបាទថាខ្ញុំមិនព្រមគេដេកឥឡូវលើណាខ្ញុំនៅដួលក្រុមតែឯងឥឡូវលោកតាឥឡូវលោកតាពេញចិត្តទៅនៅជាមួយបងអូនកូនពៅហ៎បាទមិនពូទី2ហ៎ឥឡូវទៅនៅតែទី2ឯងមើលលោកឪពុកទៅណាហើយមានការអីមិនបាច់ប្រាប់លោកឪពុកទេតែមកណាក់ឲ្យនឹងបងអូនស្រីព្រោះវាទទួលបានទ្រព្យពីលោកឪពុកតោះណាឯងត្រូវបំពេញកិច្ចណាលោកមិនមែននៅយូរទេតោះណាអត់និយាយចូលដែរឃើញឯងអត់ទៅដែរទៅប្រណិប័តគាត់អញ្ចឹងហ៎ឲ្យខ្ញុំណែបងប្រាប់ណាពេលហ្នឹងឯងពេលហ្នឹងឯងពីអ្នកណាដូចឯងកំពុងតែសាព្រោះអញ្ចឹងណាឯងពេលឯងដាំឯងអត់ដឹងថាផ្លែនឹងចេញមកអីទេឯងតែធ្វើគ្មានតម្រាប់ណាដល់កូនប្រយ័ត្នដល់ពេលឯងចាស់ទៅកូនឯងអត់បានបំពេញកិច្ចមកចំពោះឯងឯងកំខឹងវាណាអើអញ្ចឹងមិនថាឯងទៅគិតណាបញ្ហាហ្នឹងភាសាបងនេះពីរស់ណាយកទៅស្ដាប់តោះនេះអឺមិនមែនជារឿងអាហារ3ពេលរឿងមាសរឿងប្រាក់ហ្នឹងជារឿងសំខាន់ទេណាអត់សំខាន់ទេតោះនេះអឺការដឹងគុណការតបគុណការសងគុណណាអាហ្នឹងអាចតែរឿងសំខាន់បំផុតតោះនេះអើហ្នឹងហើយណាអរឡោះសំណពោសិសិនអដាមអ៊ំមានប្រសាសន៍មកអ៊ំអរណំពោថាមិនព្រមយករដីវិញហ្នឹងហ្មងដៃខាតទៅយកដីវិញដីខ្ញុំយករដីចំណែកដីខ្ញុំខ្ញុំមិនយកដីកូនអត់ប៉ុន្តែខ្ញុំចង់ចេះខ្ញុំមិនចង់ឲ្យបាត់ទ្រព្យអ៊ំទេតើដីហ្នឹងអ៊ំយកទៅឲ្យអ្នកណាខ្ញុំយកទុកខ្លួនខ្ញុំទុកណាប់ខ្ញុំអត់លុយអត់កាក់អីឥឡូវចេះឥឡូវយើងដើរចូលមកចំហៀនទៀតណាណាហើយបងអូនស្រីស្ដាប់បងណាឥឡូវទទួលសំណុំពរលោកពុកថាឥឡូវដីលោកពុកគឺខ្ញុំអត់មានយកទៅណាទេថ្ងៃណាលោកពុកត្រូវការលោកពុកប្រាប់ចោះតើណាហើយបើលោកពុកយកដីហ្នឹងទៅលក់ឲ្យគេតម្លៃប្រហែលកូនទិញឡើងតែប៉ុណ្្នឹងបានណាហ្នឹងហើយអញ្ចឹងតើណាធ្វើតាមបងណាពួកចំណាយគាត់បងអូនមិនអាចយករបស់គាត់បានទេឥឡូវលោកតាខ្ញុំយកជំរឿសនឹងមួយទៀតលោកតាឯកភាពទេដល់ម៉េចអត់លឺត្រង់លឺហើយចំណែកដីរបស់លោកតាដែលលោកតាទីមដែលលោកតាសំណុំពរមកខ្ញុំទទួលយកព្រោះនេះជាដីរបស់លោកតាពិតប្រាកដចំណែករបស់លោកតាពិតប្រាកដបាទខ្ញុំឲ្យណាក់ឲ្យនឹងបងអូនស្រីថែរក្សាទុកជូនលោកតាថ្ងៃណាដែលលោកតាត្រូវការលក់ដូរដីហ្នឹងគេហ៊ានទិញតម្លៃប្រមាណប្រាប់ទៅប្រាប់ណាក់តើណាបាទបងអូនត្រូវយកដីហ្នឹងឡើងទៅព្រោះនេះចំណែករបស់លោកពុកបងអូនមិនអាចយករបស់គាត់បានទេណាដឹងអញ្ចឹងយើងគិតជាលុយជាកាក់ជូនលោកឪពុកទៅតើណាហើយដីហ្នឹងទុកដដែលទៅតើណាតើយ៉ាងលោកតាឯកភាពហ្នឹងខ្ញុំសូមថាដីហ្នឹងខ្ញុំយកវិញឲ្យធ្វើប្លង់ឲ្យខ្ញុំ
អញ្ចេះលោកតាលោកតាអញ្ចេះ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 លោកតាស្ដាប់ខ្ញុំសិននៅពេលដែលលោកតាធ្វើប្លង់កាត់ទៅកាត់មកវាពិបាកអញ្ចឹងថ្ងៃណាដែលលោកតាត្រូវការដីនឹងលោកតាយកទៅប្រើប្រាស់ចែកចាយតម្លៃឲ្យម៉េចឲ្យម៉េចលោកតាប្រាប់ទៅណាក់ទៅគេប្រគល់ជូនលោកតាហើយតោះនេះណាបាទបងបងត្រូវចូលរួមមួយខ្ញុំត្រូវចូលរួមមួយបងណាប្រាប់លោកឪពុកបាទថ្ងៃណាដែលលោកឪពុកត្រូវការចំណាយដីនឹងគេឲ្យប្រមាណ5ណាក់មកតោះនេះបងណាពេលហ្នឹងបងមិនបាច់ទីអីយកលុយជូនគាត់ទៅតោះនេះបាទយើងអត់មានទៅកັບកេងយកចំណាយរបស់លោកឪពុកទេតោះនេះណាអូនណាធ្វើតាមបងលុយរកបានទេឥឡូវឯកភាពតាមលោកតាអស់ហើយតើលោកតាយល់ថាម៉េចទៀតម៉េចយើយតែវើកំបោះព្រុយយ៉ុងតាមនឹកអត់ឃើញឯងគ្នាហើយលោកតាថាម៉េចលោកតាថាមិនដឹងម៉េចយើវៃហ៎មិនចាំវិញសុំអត់តោខ្ញុំនិយាយខុសហើយវិញម៉េចលោកតាសុំនិយាយខុសហើយអត់ទេលោកតាមានប្រសាសន៍ត្រូវទាំងអស់តើណោចាំរកថាយកអយហើយប្រាប់អណោមកបងណោដើរណោពួកអីមកហេងហ៎ហ៊ីហ៊ីខ្ញុំប្រាប់ទៅលោកឪពុកប្រាប់ថាបងជម្រាបថាអ្វីដែលសំណុំពររបស់លោកឪពុកបងឯកភាពយល់ព្រមដោះជូនដីនឹងថ្ងៃណាលោកឪពុកត្រូវការលក់ត្រូវការអីបាទប្រាប់មកណាក់ណាក់នឹងកាត់ប្លង់ឲ្យតែម្ដងតើណាអើពេលហ្នឹងលោកតាលក់ប្រមាណអីប្រមាណប្រាក់មកណាក់មកណាដើម្បីណាក់គេរៀបប្លង់កាត់ឲ្យសំខាន់លោកឪពុកត្រូវការតលុយបច្ច័យ4ទេអញ្ចឹងណាក់ឲ្យនឹងបងអូនស្រីយកបច្ច័យ4មកជូនលោកឪពុកមកចប់ហើយតើណាអឺតែប៉ុណ្ណឹងមានអីបាទចំណាយរបស់គាត់ហើយលោកមេឃុំត្រូវចូលរួមដឹងឮជាមួយខ្ញុំថាចំណាយលោកឪពុកលោកតាគឺមាននៅក្នុងដីរបស់ណាក់មិនអញ្ចឹងអើគេលោលោកតាមិនតាន់លក់មុនណាក់វាលក់មុនត្រូវចំណាយគាត់ត្រូវជូនគាត់អានេះវាតែប៉ុណ្ណឹងទេអត់ឲ្យបាត់ដាច់ខាតអឺឥឡូវសុំនាំពលតិចទៀតហ៎មានប្រសាសន៍មកលោកតាអារោបងមិនអុយមកខ្ញុំជំងឺជាប់ប្រហែលថ្ងៃហើយធ្វើលេបស្នាមចាក់ស្នាមឲ្យបានលុយពីណាបើលុយនៅលើគេឥឡូវលោកតាសម្រាប់ថាដីនឹងលក់ប្រមាណដីនឹងលក់លោកតាកុំឲ្យបាត់បង់តម្លៃជាឪពុកថ្ងៃមុនឯកភាពគេទៅ10លាននេះណាតិចលុយនឹងអត់ទេប៉ុណ្ណឹងអត់យល់ឥឡូវយកប្រមាណចុះយកតាមថ្លៃដីប្រមាណទៅចំណាយដីខ្ញុំនិយាយឲ្យការទេតាំងធូងកុំលោកតាមានប្រសាសន៍បង្កើតមើលតម្លៃដីប្រមាណហ្នឹងមើលម៉ាហាម៉ាដាក់លើតុកគណៈធិបតីទាំងអស់គ្នាទៅដល់ចប់មកប្រមាណនេះណាមួយទៀតណា3ឯណានៅ7ឡាអូ7នឹងដឹងម៉េចទេបោះលោកតាមានប្រសាសន៍មកអាឡូបើដល់កាត់តាមលៃដីហ្នឹងលៃដីទីផ្សារវមុខតែគេលក់អញ្ចឹងហើយលក់តាមគេទល់មុខគ្នាដីទល់មុខគ្នាហើយលោកតាគិតថាហ្នឹងអ្នកដតីអីបានចង់លក់តម្លៃទីផ្សារវាដកកូនមែនប៉ុន្តែកូនមិនត្រូវគ្នាសោះធ្វើម៉េចឥឡូវលោកតាមានប្រសាសន៍មើលតម្លៃនឹងរបៀបម៉េចមើលណាក់ចាំស្ដាប់មួយបងតោះហ្នឹងហើយអាហ្នឹងមកមិត្តបានហើយមុខហ្នឹង2000ហើយដីហ្នឹងហ្នឹងមិត្តដីហ្នឹងចំណែកខ្ញុំហ្នឹងវា20ម៉ែត្រជាងអូយ
ថ្ងៃណាលោកតា10លានទៅ40000ឆ្ងាយណាចូលរកគេលក់ចឹងហើយយើងមិនលក់តាមគេខ្លាចគេខឹងទេណាហេលោកតាលោកហើយលោកតាខ្លាចគេខឹងហើយខ្លាចកូនអត់មួយណាយកមួយណាកូនមានហើយទៅមិនអត់ណាចំណែកវិញខ្ញុំអត់យកខ្ញុំយកដល់ចំណែកខ្ញុំគិតមិនទៅណាអើយអាណាណាឥឡូវលោកតាមើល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 មានប្រសាច្បាស់មើលមួយកូនមួយអ្នកដតីទៅលក់អញ្ចឹងមិនកើតបើមួយបើកូនវាមិនធ្វើអោអញ្ចឹងឯងឯងដល់បានប្រង់លែងស្គាល់ឯងហ្មងលោកតាបើអោខ្ញុំមកហើយអាមានអីខ្ញុំយកដល់ដៃខ្ញុំទៅខ្ញុំមានដល់ដៃណៃឲ្យកូនខ្ញុំមិនយកណាមើលណាប្អូនចង់បានដីនឹងទុកបោះលោកសុំលោកឪពុកចែកពីលោកឪពុកវិញឬក៏ប្អូនចង់ថាបើចំណាយលោកឪពុកយកទៅធ្វើអីធ្វើទៅមើលបងសួរឯងវិញខ្ញុំមិនចេះកាលពីមុនហ្នឹងគាត់នៅជាមួយខ្ញុំត្រង់ម៉ែទេកុំនិយាយរឿងនោះអីបងសួរតែពីនឹងឯងសួរថាតើដីចំណាយរបស់លោកឪពុកប្អូនមានគំនិតចង់ថែរក្សាមរតកនឹងទុកទេចែកពីលោកឪពុកវិញឬក៏ប្អូនមិនចង់បានទេបងសួរតែប៉ុណ្្នឹងឯងកុំវែងខ្ញុំចង់បានព្រោះអីខ្ញុំសាងសង់ពេញលើនឹងអស់ហើយនឹងបងអូនសង់ពេញលើនឹងអស់ហើយបាទលបងថ្មជុំវិញអញ្ចឹងបងសួរមួយឥឡូវបងសួរសិនតើបើលោកឪពុកលោកចង់បានអញ្ចឹងក្នុងតម្លៃអញ្ចឹងតើប្អូនមានលទ្ធភាពប៉ុណ្ណាប្រាប់មកបងជួយនិយាយណាផ្ទះវានៅលើនឹងអស់ហើយរោងម៉ាស៊ីនអីនៅលើនឹងអស់ហើយវាមានការខូចខាតណាអ៊ំកាលណាអ៊ំយកទៅលោកឲ្យអ្នកដតីវាត្រូវបាត់បង់ផលប្រយោជន៍កូនហើយហើយវាបាត់បង់ទ្រព្យសម្បត្តិហ្នឹងសិតតែតម្លៃញើសរបស់វាឈាមរបស់វាណាអ៊ំប៉ាឥឡូវបើសិនជាបងអូនចង់ទិញពីលោកឪពុកតើបងអូនមានលទ្ធភាពប៉ុណ្ណាមើលប្រាប់បងមើលបងជួយនិយាយលោកឪពុកថាអើចេះចោះលោកបងខ្ញុំសុំឲ្យគាត់20លានឲ្យចប់ត្រឹមហ្នឹងចោះជូនលោកឪពុក20លានបាទអ៊ំយល់ថាម៉េចដែរឥឡូវក្មួយប្រុសវាថាជូនលោកឪពុកមិនមែនទិញលោកឪពុកទេអាហ្នឹងជូនលោកឪពុក20លានហើយសុំទុកដីហ្នឹងជាគេរបស់លោកឪពុកតដែលទេណាអ៊ំគេអត់មានសិទ្ធអដែលគាត់ថាគេបើអត់សិទ្ធទៅម៉េចខ្ញុំយកលក់អីយកអីក៏អត់បានគាត់ថាឈ្មោះខ្ញុំអុយបាទអញ្ចឹងឥឡូវអ៊ំមើលអ៊ំមានប្រសាសន៍មើលឥឡូវចូលដល់និយាយតម្លៃលក់ដូរម្ដងតើអ៊ំគិតលក់ឲ្យកូនប្រមាណអានេះជាកូនរបស់អ៊ំទេណាកាលមុនលក់ឲ្យវាដល់ 50% ទេវាអត់យកកាលនោះ 50% អ៊ំលក់តម្លៃប្រមាណកាលហ្នឹងថ្លៃតាមផ្សារស្មើប្រមាណម៉ាន10000មកម៉ែតបាន2000អូអញ្ចឹងវាស្មើ20000 20000 20000វា80លានណាឥឡូវអញ្ចេះទៅអ៊ំកុំឲ្យបាត់បង់តម្លៃខ្លួនឯងអ៊ំនៅតែរក្សាចំហរដដែលទៅលក់ឲ្យកូននៅក្នុងតម្លៃ 50% ហ្នឹងហើយឥឡូវស្ទង់មើលតើ 50% ហ្នឹងណាក់ហើយនឹងប្រពន្ធនេះវាមានលទ្ធភាពប្រមាណអ៊ំយកយល់វាទៀតទៅហើយបញ្ចប់រឿងហ្នឹងទៅខ្ញុំបញ្ចប់ឲ្យថ្ងៃនេះយកយល់អីបើអ៊ំមុនវាមិនព្រមយកហើយហ្នឹងអាចុងវាមិនព្រមយកដោយសារការនងឯងវាយល់ថាប្រហែលជុងកាលវាមិនហ៊ានវាមិនចង់ហ៊ានយកខ្លាចអ៊ំយកលុយទៅប្រើទៅវាអស់ហ្នឹងណានេះប៉ុណ្ណាមិនយកចោលលុយលោកតាមានប្រសាសន៍ត្រូវមែនហ្នឹងណាក់ឃើញឯងនៅឈឺអស់ថ្ងៃលេបឆ្នាំអស់ថ្ងៃឥឡូវចេះទៅ
ឥឡូវលោកតាសម្រេចដាច់ប្រមាណលោកតាមានប្រសាសន៍មកមើលតើលោកតាដាច់ប្រមាណ 50% ណាក់ 20,000 បងគិតលេខមូល 20,000 ចោះខ្ញុំអត់មានលទ្ធភាពទេបងព្រោះអីខ្ញុំឥឡូវរត់បានទេហើយខ្ញុំក៏ទៅពាក់ធនាគារដែរចុះឥឡូវយើងនិយាយមួយលោកឪពុកទៅកុំឲ្យគាត់យកទាំងដុលទៅឥឡូវបងអូនមានតើឥឡូវបើសិនជាអញ្ចឹងមែនបងគិតថាបើវា80លានយើងឲ្យ4ដំណាក់កាលទៅហើយក៏យើងក៏គិតថាដីហ្នឹងយើងទិញអីលុយហ្នឹងគឺដីហ្នឹងជាគេលោកឪពុកទៅហើយលុយដែលយើងជូនលោកឪពុកគឺជាការថែទាំគាត់ទៅគិតអញ្ចឹងទៅកុំឲ្យវាក្តៅណាកាលណាគិតទិញលក់វាក្តៅណាគាត់ទៅគាត់គិតអញ្ចឹងគាត់គិតតម្លៃទីផ្សារពេញឥឡូវអូនឯងចង់ឲ្យលោកឪពុកលក់ឲ្យប្រមាណឥឡូវបើថាបើគាត់លក់តម្លៃទីផ្សារពេញខ្ញុំសុំតែចំណែកមើលថែម៉ែទេខ្ញុំសុំចែកឲ្យចុះម៉ែឯងឲ្យឯងនៅក្នុងពោះគាត់ឲ្យគាត់ចិញ្ចឹមដល់បានប៉ុណ្ណេះឯងគាត់មានដែរទាពីឯងកាលអានឹងកាន់តែឆ្ងាយទៀតហើយនិយាយនឹងកាន់តែខុសប្រយ័ត្នបងជួយលែងរួចអ្ហ៎អុយបើចុះបើគាត់ទាតម្លៃច្រើនអញ្ចឹងឲ្យខ្ញុំមានលុយណាអត់ទេឯងនិយាយអញ្ចឹងឯងនិយាយអញ្ចឹងបងជួយលែងរួចតិចទៀតបងជួយលែងរួចកុំនិយាយខ្ញុំនិយាយអត់ទេណានិយាយអញ្ចឹងឯងនិយាយអញ្ចឹងឯងកូនបកើតឬកូនភាសាខ្ញុំកូនបកើតអើអូនកុំនិយាយអញ្ចឹងខុសហើយពាក្យនឹងខុសហើយបងអត់អាចទទួលយកបានទេគុណម្ដាយគុណឪពុកជាកាតព្វកិច្ចរបស់យើងតោះនេះគេថាមនុស្សមានប្រមាណបណ្ដុលមានប្រមាណមនុស្សយើងមានបណ្ដុល4ណាគេថាបុលបណ្ដុលចាស់សងបណ្ដុលថ្មីដាក់ក្នុងជ្រោះជ្រៅកប់ក្នុងសាសនាបណ្ដុលមាន4ត្រូវចាំតែមានជីវិតមកត្រូវមានបណ្ដុល4ហ្នឹងហើយណាអញ្ចឹងអ្វីដែលបងអូននិយាយហ្នឹងសិតតការសងគុណទេណាកុំកុំអីបាទការសងគុណតែឥឡូវកុំចាំបងចាំបងនិយាយមួយពុកវិញណាប្រសាទៅមាននំប៉័ងមានអីនឹងហូបទៅបងគ្រួសារយើងមានអីមានតែប៉ុណ្្នឹងបាទប្រសាទៅដើម្បីសម្រន់តាឲ្យលោកតាមើលនិយាយទៅណាតោះលោកពុកគាត់អង្គុយយូរមិនបានយូរទេបត់ស្រោមសំបុត្រដាក់កប៉ាល់គាត់ផងឥឡូវយល់ថាម៉េចណាឥឡូវអញ្ចេះទៅបានទេឯណានេះមេឃុំអូមេឃុំឥឡូវបើសិនជាគណិតរបស់ខ្ញុំណាគណិតរបស់ខ្ញុំលោកតាគាត់មិនមែនមិននេះទេគាត់ប្រកាសជាមានការចូលរួមហើយណាឥឡូវបងគិតថាឲ្យណាក់ចោលព្រៃចោលព្រៃចោលឥឡូវមើលអូមេឃុំគណិតរបស់ខ្ញុំខ្ញុំគិតថាអញ្ចេះអូមេឃុំខ្ញុំគិតថាឲ្យលោកតាគាត់ឲ្យគាត់នៅប្រកាន់ចំហរបស់គាត់ដែលមានពាក់ព័ន្ធនឹង 50% នេះតោះនេះហើយឲ្យណាក់ហើយនឹងប្រពន្ធដើម្បីពិនិត្យលទ្ធភាពរបស់ខ្លួនតោះនេះនឹងពិនិត្យលទ្ធភាពរបស់ខ្លួនហើយធ្វើលិខិតស្នាមួយក្នុងការប្រគល់ប្រាក់បង់រំលោះទៅតោះនេះពួកលោកតាក៏គាត់មិនមែនយកទាំង 50% ហ្នឹងយកទៅប្រើម្ដងអស់ដែរមាន 100,000 ក្តី 50,000 អឺមាន 1 លាន 2 លាន 10 លាន 20 លានក្តីយកទៅហើយកត់ទៅហើយបញ្ជូនទៅឲ្យកូនស្រីណាកូនស្រីបន្ទាប់ដែលនៅជាមួយនឹងទៅដែលលោកតានៅជាមួយនឹងទៅណាមានតែប៉ុណ្ណឹងទេបាទខ្ញុំគិតថាប៉ុណ្ណឹងវារឿងមួយត្រឹមត្រូវហើយណាអឺណាក់មកនេះបងបញ្ចប់សំណុំរឿងនឹងឲ្យណាឥឡូវណាក់ឈរនិយាយមួយបង
ឥឡូវបងប្រកិតប្រាប់ថាបងឲ្យទៅមេឃុំដើម្បីឲ្យលោកឪពុកគាត់មានជំនឿធ្វើកិច្ចសន្យាគាត់ចោះបានហើយបងគិតថា 50% វាស្មើនឹង 20,000 នេះលោកឪពុកមិនមែនយកទៅចាយម្ដងអស់ទេបងមានលទ្ធភាពប៉ុណ្ណាបងលួសប៉ុណ្ណឹងទៅ3ឆ្នាំអត់ខ្ចីខ្ញុំមួយម៉ាត់ទេណាលុយយ៉ាងមកលើរឿងកន្លងមកដោយសារតែពីនេះឯងប្រណិបត្តិគាត់បានល្អទើបគាត់មានការខឹងអញ្ចឹងតោះណាបាទឥឡូវជីច្បល់អញ្ចឹងឯងយល់ថាម៉េចលុយវាបាក់20,000វាច្រើនពេកបងបងគិតថាវាច្រើនមែននៅពេលហ្នឹងប៉ុន្តែតម្លៃគុណគាត់ហើយនឹងពេលវេលាដែលគាត់មានចំពោះឯងគឺវាលើសនឹងច្រើនដងណាហ៎បងគិតថាបងទទួលទៅបំពេញណងលោកឪពុកទៅហើយពេលហ្នឹងគាត់ថាយកពីបងប៉ុណ្ណឹងប៉ុន្តែនៅពេលដែលបងប្រណិប័តគាត់បានល្អសង្ស័យគាត់មិនយកវិញផងមិនដឹងជឿបងទៅអាចអត់គាត់អាចអត់យកវិញតោះនេះបើបងជឿតាមបងបងជឿថានឹងអ្វីអ្វីនឹងស្របស្រួលទៅវិញបានល្អណាឆ្លើយតើអូនពេលហ្នឹងគាត់នឹងបនិតឃើញតែបងមានលទ្ធភាពឬក៏អត់តើជឿបងវាសានពេកយើងអត់លុយអត់ច្រើនទេគាត់មិនមែនយកម្ដងទេតើម៉ាតើជឿបងទៅហើយបើមានអីមករត់មករកបងមកចាំបងចូលរួមជួយណាតើជឿបងធ្វើទៅតើអូនធ្វើទៅណាធ្វើទៅ 20,000 វាច្រើនពេកបងខ្ញុំប៉ុន្តែលោកឪពុកគាត់មិនមែនយកម្ដងឯណាគាត់មានតែគាត់ចាយម្ដង 20,000 ឯណាពេលណាដែលបងអូនមានលទ្ធភាពយើងជូនលោកឪពុកទៅគាត់តម្លៃដែលគាត់ដីគាត់នឹងគឺតម្លៃប៉ុណ្្នឹងតើជឿបងណាធ្វើតាមបងល្អជាងហ្នឹងតោះដល់20,000ណាតើជឿតាមបងណាជឿតាមបងអូនអត់មានអីទេតែអត់មានអីលឹះលួសទេប៉ុណ្្នឹងតាមវិញទេហ្នឹងអាចតែវាបានមកពេលលំឡើងលេបហើយជាក្រោយតាបងខ្ញុំគាត់នឹងលុយទៅហ៎វាច្រើនពេកបងខ្ញុំអត់លទ្ធភាពទេទេគាត់មិនមែនគាត់យកម្ដងឯណាយើងសុំលោកឪពុកទៅប្រហែលឆ្នាំឬក៏លោកឪពុកត្រូវការពេលណាជូនគាត់ទៅគាត់មិនមែនទៅពេទ្យគាត់ចាយម្ដង 10,000 ឯណាអូនអ្នកណាមួយដែលកាន់លុយលោកឪពុកយកទៅជូនគាត់ទៅកត់ទៅជូនគាត់ជូនគាត់ទៅធ្វើតាមបងជឿតាមបងណាបើប្អូននៅតែជំទាស់អញ្ចឹងរឿងនឹងអត់ចប់ទេតោះណាហើយបញ្ហានេះអត់ល្អទេណាអត់ល្អទេជឿបងកុំតែសារលុយណាគុណលោកឪពុកធំណាស់ហើយអូនឯងគាត់អត់គិតអីអីអូនឯងដែលចំណាយអូនឯងពីរនាក់គាត់អត់ទាំងគិតផងអូនឯងមានបានបោកក្នុងថែមទេអានោះក៏ជារបស់គាត់ដែរណាអានោះក៏ជារបស់គាត់ដែរអូនឯងកុំភ្លេចថាអានោះជារបស់អ្នកណាអានោះរបស់គាត់ណាអើបើគាត់មិនឲ្យអូនឯងក៏អូនឯងមិនដឹងធ្វើម៉េចដែរណាអានេះគាត់យកទៅចំណាយគាត់តើបានទេអត់បានទេបងវាច្រើនពេកខ្ញុំវាអត់លទ្ធភាពអញ្ចឹងបើប្អូនអត់បានទេអញ្ចឹងប្អូនត្រូវពុះដីនឹងជាពីពុះដីចំណាយលោកតាធ្វើលបងឲ្យគាត់ទៅឲ្យកាត់ប្លង់ឲ្យគាត់រឿងមានតែប៉ុណ្ណឹងហើយលោកមិនឃុំហើយច្បាយស្រុកហើយបើសិនជាបងសម្របសម្រួលថាឥឡូវនិយាយមួយលោកតាប្អូនសុកចិត្តប្រដាក់ទៅលោកតាត្រូវការប្រមាណជូនលោកឪពុកទៅដូចជាការសងគុណលោកដែរតែបើប្អូនថានៅតែច្រើនអញ្ចឹងចំណាយរបស់គាត់ប្អូនផ្ទេឈ្មោះកាត់ប្លង់ឲ្យគាត់វិញមកហើយធ្វើលបងខាន់ឲ្យគាត់ទៅគាត់ធ្វើម៉េចធ្វើទៅបងនិយាយហ្នឹងនិយាយចង់ឲ្យលោកឪពុកបែកឯងបែកទ្រព្យតាអាហ្នឹងរឿងនៅកន្លែងហ្នឹងអាហ្នឹងត្រឹមត្រូវហើយមានទៀតបាទចាំសុំញោមពួកចាចាំបបាក់អញ្ចឹងអោសុំឲ្យអាយដាមជួយធ្វើប្លង់ឲ្យតិចបោះប្លង់មកទៅវាមិនហ៊ានវាមិនយល់ហើយចំណាយលោកឪពុកត្រូវតែកាត់ប្លង់ឲ្យគាត់ហ្នឹងឯងកាត់ឲ្យគាត់មិនបងក៏កូននៅក្នុងហ្នឹងដែរឯងមិនឲ្យលោកឪពុកឯងមិនធ្វើបានបងក៏ត្រូវឲ្យឯងកាត់ប្លង់ជូនលោកឪពុកព្រោះលោកឪពុកគាត់បានមានប្រសាសន៍ច្បាស់ហើយចំណាយចាយ3ប្រពន្ធឯងហើយនឹងឯងហើយនឹងលោកឪពុកហើយឯងមិនឲ្យគាត់មិនឯងធ្វើប្លង់យករបស់គាត់ក៏បងតម្រូវឲ្យឯងកាត់ប្លង់ឲ្យគាត់វិញដែរ
អានឹងរឿងវាអញ្ចឹងតើប៉ុន្តែបងធ្វើនេះដោយថាវាមិនចង់ឲ្យមានបញ្ហាបាទដោយសារប្អូនធ្វើប្លង់លើដីលោកឪពុកហើយលោកឪពុកគាត់ទៀមទាប្រប៉ុណ្ណឹងយើងបងលួឲ្យគាត់ទៅគាត់ត្រូវការ5លាន10លានលួមលួគាត់ទៅគាត់ទៅវត្តទៅវាអានឹងឯងជាទ្រពចុងក្រោយរបស់គាត់ដែលគាត់សម្លឹងទៅឃើញពួកឯងមិនសូវបាទណាបាទលើករបស់ជូនគាត់ធ្វើម៉េចហ៎ឥឡូវបើធ្វើតាបងល្អហើយចាំបងនិយាយមួយលោកឪពុកថាឥឡូវដីនឹងត្រូវប្អូនមានផ្ដាល់ជូននឹងវានៅក្នុងកម្រិតណាមួយប្រើប្រាស់ពេលវេលាណាមួយលោកត្រូវការទៅពេតត្រូវការអីទៅប្រាប់ទៅប្អូនរៀបចំជូនទៅម្ដងប្រមាណម្ដងប្រមាណហ្នឹងគាត់ទុកទៅគាត់មាននឹងបានទៅសំខាន់ពួកឯងណាគាត់យកទៅលុយរបស់គាត់យកមកប្រើហ្នឹងគាត់ល្អហើយគាត់ល្អនេះតែគាត់មិនសំខាន់ពួកឯងមិនសំខាន់ពួកយើងគាត់សុខចិត្តយកទ្រព្យគាត់គាត់យកមកប្រើប្រាស់ជីវិតចុងក្រោយរបស់គាត់ហើយយើងមិនឲ្យគាត់ហ្មងឥឡូវជម្រើសប្អូនមានតែ2ទេលោកយាយលោកតាជួយពិចារណាគ្នាច្បាយស្រុកមេឃុំជួយណាជម្រើសមានតែ2ទេឥឡូវលោកឪពុកថាដីនឹងគាត់លក់ឲ្យ 50% បងគិតទៅដីនេះប្រហែលជា 40,000 អញ្ចឹងបើតម្លៃ 40,000 នេះប្អូនត្រូវនិយាយជាមួយលោកឪពុកលោកឪពុកដែរមិនអាចយកម្ដងទាំង 40,000 ទេព្រោះជីវភាពប្អូនក៏លោកឪពុកបានដឹងដែរថាឯងក្រឬក៏មាននោះបាទពេលដែលគាត់ទៅពេទ្យគាត់ត្រូវការប្រមាណយើងជូនប៉ុណ្្នឹងឲ្យគាត់ទៅលុយចំណាយលុយគាត់ដែលយើងបានទិញដីគាត់ទៅប៉ុណ្្នឹងទៅចំណាយទី1ទី2បើប្អូនមិនទទួលយកដីដែលលោកឪពុកលក់នឹងទេទៅវិញផ្ទេរផ្ត្រង់ជូនលោកឪពុកឲ្យធ្វើរបងកាត់ចំណាយលោកឪពុកទៅគាត់យកធ្វើអីធ្វើទៅតែប៉ុណ្្នឹងចប់ហើយមែនទេលោកយាយលោកតាបាទអានឹងមានតែប៉ុណ្្នឹងតែបើចំពោះប្អូនត្រូវយករបស់លោកឪពុកគឺមិនបានដាច់ខាតអានឹងមានតែប៉ុណ្្នឹងឥឡូវយកមួយណាយកបងកាត់ឲ្យចប់ជម្រើស2នឹងយកមួយណាក៏បានដែរដើម្បីបងនិយាយមួយលោកឪពុកកុំឲ្យគាត់អង្គុយយូរឥឡូវខ្ញុំសុំឲ្យគាត់ចុះតិចទៀតចុះអ៊ំឥឡូវណាក់វាសុំអ៊ំចុះបន្តិចទៀតតើអ៊ំអាចចុះឲ្យកូនបានប្រមាណដីនឹងវាប្របាទៀតដល់ប្លង់គេឲ្យបាក់កាត់ចុះកាត់ឡើងទៀតណាមែនទេណាប្រហ័នអ៊ំត្រូវគិតដល់ប្លង់នឹងវាឈ្មោះគេទៀតអញ្ចឹងវាបាក់កាត់ចុះកាត់ឡើងអញ្ចឹងបើគេតថ្លៃចុះបន្តិចទៀតទៅអ៊ំចុះបន្តិចទៀតមើលចុះប្រមាណឲ្យកូនលោកតាបានឡានយកឡានពីមើលចុះទៀតពីមើលយកណាតែគេថតយ៉ាងណាឡើងមកគួយទៅណាបាទគួយដល់មើលមកទៅហើយវាប្របាក់លុយអាលុយហ្នឹងវាប្របាក់ពេកយល់ណាប្របាក់ពេកមើលលុយខ្ញុំតែយកផ្ញើទៅយកចាយមិនប្រាប់ផង3ឆ្នាំមកបានវិញអញ្ចឹងណា3អាលុយជាង10លានវាប្របាក់អញ្ចឹងណាហើយអញ្ចឹងមកខ្ញុំស្ទាមទាដីហ្នឹង187 1ដែរ187 179 អាយុម៉េចទៅលោកមេឃុំលោកតាគាត់ចោលកូនប្រមាណលោកតាចោលប្រមាណសងចឹងសុំឲ្យអេដាមកាត់ប្លង់ហ្នឹងហ្មងកុំឲ្យប្របាខ្ញុំលុយប្របាហ្មងលោកតាកាត់បានប៉ុន្តែរសារដីនោះកូនវាធ្វើលំនៅឋានហើយយកវាសង់រោងសង់អីហើយលោកតាមិនអាណិតវាទេអីអាណិតហើយបើអាណិតវាលោកតាគួរតែយល់វាទៅឥឡូវលោកតាមេត្តាអញ្ចេះតាឥឡូវលោកតាមេត្តាចុះឲ្យកូនបន្តិចទៅតើតម្លៃចុះប្រមាណមើលខ្ញុំក៏ចង់ដឹងដែរដើម្បីខ្ញុំចប់សំណុំរឿងជូនលោកតាព្រោះខ្ញុំដឹងថាលោកតាក៏មិនសុខចិត្តដែរក្នុងការងារហ្នឹងហើយបើខ្ញុំដោះរួចលោកតាសុខចិត្តសុខភាពល្អជាងហ្នឹងបាទឥឡូវលោកតាមានប្រសាសន៍មួយម៉ាត់តាយកម៉េ
ខ្ញុំសុំមានសាសតិចឥឡូវហ្នឹងបញ្ហាហ្នឹងកាលពីមុនគាត់និយាយហ្នឹងថាយក 50% នៃតម្លៃដីទីផ្សារហ្នឹងគឺដោះស្រាយដល់ឃុំគាត់ថាបើឆ្លងផុតពីឃុំទៅស្រុកបាត់លាយកហើយហើយដល់ពេលដល់ស្រុកពីរដងទៀតហើយឥឡូវរហូតដល់នេះហើយបាទហើយដល់ពេលហើយតែចឹងអាម៉េចអាហ្នឹងគេឡើងតម្លៃតាមឋានៈអញ្ចឹងអីណាមើលហើយដល់ពេលហើយទៅឥឡូវហ្នឹងខ្ញុំក៏អត់ដឹងដែរទេព្រោះថាសម្រាប់នេះនៅលើគាត់ប៉ុន្តែកាលពីមុនគឺយើងនិយាយគ្នាអញ្ចឹងណាឥឡូវឯងនិយាយក្នុងការជួយបងតិចមកមើលបាទហើយឥឡូវនេះបើសិនណាជាគាត់សម្រាប់ថាគាត់យកប្រមាណអីប្រមាណអាហ្នឹងសម្រាប់ទៅលើគាត់ហើយកូនកូនប្រាប់អត់ចំទាស់តោះអត់តែគាត់សម្រាប់ឥឡូវឯងនិយាយតាមបងប្រាប់ពុកប្រាប់ថាអាអាដាមប្អូនគាត់មានប្រសាសន៍ហ្នឹងហេតុផលត្រឹមត្រូវឯងពុកឲ្យចុះតម្លៃមួយម៉ាត់ទៀតទៅគាត់បញ្ចប់សំណងរឿងហ្នឹងឲ្យនិយាយតាមបងកុំនិយាយតាមឯងវាខ្លាំងខ្សោយអ្នកបកប្រែហ្នឹងដែរណាមើលរឿងខ្លះណាវានិយាយឲ្យច្បាស់ណាតបកនឹងនិយាយទួងលឺលឺអាអ្នកស្ដាប់នឹងខឹងបណ្ដោយបើនិយាយទួងទុនទុនទៅអ្នកស្ដាប់នឹងថាដូចជាវាជក់អារម្មណ៍ដែរណាមិនចឹងម៉េចទៅអត់ដឹងចឹងញ៉ាមកនិយាយមកបងស្ដាប់បាទអញ្ចឹងជាបឋមខ្ញុំសូមជម្រាបជូនឯកឧត្តមថាគាត់ព្រម 50% 50% នោះប៉ុន្តែបញ្ហាលុយកាក់នេះបកគលយើងមិនមែនយកទាំងអស់ទេបាទប៉ុន្តែមានដំណាក់កាលហើយមានកំណត់ហេតុច្បាស់លាស់ពីបញ្ហាលុយហ្នឹងវាជួបឧបសគ្គមួយសាររួចហើយបាទបញ្ហាព្រោះគាត់ឯងកូនហ្នឹងជួបឧបសគ្គមួយសាររួចហើយបញ្ហាលុយបានគាត់អត់ចង់បានលុយគាត់ចង់បានតែដីហ្នឹងមានអត់មានឧបសគ្គទេឥឡូវលោកតាសម្រាប់ចិត្តប៉ុន្តែលោកតាយក 50% នៃតម្លៃបាទបាទបាទតម្លៃទី 50% ឥឡូវដូចអត់មានណាទិញទេដីតម្លៃយើងធ្វើម៉េចដឹងទៅបើសិនណាជិះអត់មានអ្នកទិញហ្នឹងកាត់ប្លង់ឲ្យគាត់ហ្មងអីដំថាអ្នកបកប្រែហ្នឹងវាមិនបកតាមបងសោះទៅណាបើបកតាមបងចប់យូរហើយនេះមិនប្រាប់ថាពុកឯងទៅនិយាយតម្លៃ 50% ហ្មងឥឡូវដីគ្មានអ្នកទិញទេវាថោកណាគួរតែណិតប្អូនចេញចុះឯងទៅទៅមិនបកតាមបងទៅនិយាយតាមរបៀបឯងចឹងតែវាមិនចប់ដីដល់កន្លែងហ្នឹងវាមិនមែនទៅថោកអីពេកទេអីដំបើសិនណាដល់ខាត់ក្បូងហ្នឹងតិចគេតិចដល់1ម៉ែត្រ4000ហ្នឹងក្បូងហ្នឹងប្រហែលជាសា50ម៉ែត្រអើយបងប្រាប់ណាឯងត្រូវដឹងថាតម្លៃសម្រាប់អ្នកដតីហើយនឹងតម្លៃនេះដែលមនុស្សចេញពីអតោមកជាមួយឯងនេះជាមួយប្អូននេះវាមានតម្លៃខុសគ្នាណាហាឥឡូវមើលបងសួរឥឡូវបើតម្លៃទីផ្សារដែលលោកតាគាត់គិត 50% ហ្នឹងតើគាត់គិតតម្លៃដីហ្នឹងប្រមាណណា80លាន 50% គិត1ម៉ែត្រ2000ឯដំសរុបដីហ្នឹងវា80លានបាទបើគិតទៅវា80លានហា20000អា20000វា80លានហើយមិនទៅណាទៅអញ្ចេះឥឡូវបងគិតចេះណាតោះណាតើបងចូលរួមណាតោះឥឡូវស្ដាប់បងជ
ជូនទៅលោកឪពុកទៅបើម្ដងគាត់ជូនគាត់ក៏ត្រូវការមួយលានពីរលានឲ្យបងអូនតល់បងមកជួបបងទៅចាំបងចូលរួមឲ្យខ្ចីខ្ចីខត់កាលៃបងទៅបងមានលុយខ្លះទុកតម្កល់អញ្ចឹងទៅឯងខ្ចីទៅឲ្យសងគេវិញទៅអញ្ចឹងទៅចប់ឯងគ្រួសារយើងមានអីមិនចឹងឥឡូវចេះបងខ្ញុំសុំតា40លានឲ្យខ្ញុំសុំបងឲ្យគាត់មហាមួយខែ500,000ឥឡូវចេះបើសិនជាឯងនៅតាំងតៃយោបល់បងល្អជាងនឹងទៅវាស់ដីឲ្យគាត់ទៅធ្វើលបងខណ្ឌគាត់គាត់យកទៅណាយកទៅចឹងហ្មងឆាប់ចប់អានឹងចប់ហ្មងមែនទេលោកយាយលោកតាណាតោះឥឡូវមានប៉ុណ្ណឹងទេតោះទី1ណាទី1គឺលោកឪពុកលោកនៅមានការយល់យោគយើងតម្លៃដែលលោកយកក៏យកតែ 50% ដែរបាទហើយលោកក៏មិនមែនយកទាំងអស់ទាំង 50% នៅតម្លៃនឹងដែរលោកត្រូវការប្រមាណលោកប្រាប់ឲ្យមានអ្នកណាបងប្អូនណាកូនណានៅក្នុងនឹងក៏ប្រាប់ឯងទៅណែប្រហែលថ្ងៃទៀតលោកឪពុកទៅពេទ្យត្រូវការលុយប៉ុណ្ណេះប៉ុណ្ណោះយើងរកទៅហាហើយបើអត់ទេណែមកខ្ចីនៅលេខាធិការដ្ឋានមកគេមានលុយខ្លះដែរដោះទៅអានឹងបវលជាគ្រួសារទៅបានទៅខ្ចីប្រហែលថ្ងៃយកមកវិលគេវិញសម្រាប់បងប្រើប្រាស់ជាមួយនឹងបាទកម្មវិធីចឹងចឹងដោះស្រាយចឹងចឹងទៅមានតែគេទុកលុយនៅក្នុងនឹងខ្លះតាមានតែបាទអញ្ចឹងទៅឆក់ក្តៀតទៅមួយលាន2លានក្តីត្រូវការតលឲ្យមកឆក់ទៅយកទៅឲ្យសងគេវិញទៅប៉ុណ្ណឹងអានឹងបងជួយជាលក្ខណៈគ្រួសារយើងអញ្ចឹងណាតើណាហើយបងប្អូននៅតែមានចំហររឹងប្រឹងអញ្ចឹងមិនកើតទេណាតោះបងគិតថាវាល្មមចប់ហើយហ៎ឥឡូវសនុំពររបស់បងយ៉ាងម៉េចហ៎ថាសុំឲ្យបងទៅ40លានឲ្យប៉ាហ្នឹងហើយឥឡូវលោកតាព្រមទេបងប្អូនសួរលោកឪពុកមើលថាឥឡូវបងប្អូនប្រុសវាមានលុយត្រឹម40លានអើលោកឪពុកត្រូវឯកភាពអត់អឺអ្នកនៅជាប់បបរេបង10000 10000ណាចុះ5000ណាចុះ5000ណាម៉េចអឡូវគាត់ថាបើសិនណាជានេះគាត់អាចចុះឲ្យបានទៀតទៀតបាទចុះប្រហែលជា 2-3,000 អីបានទៀតបាទឥឡូវចេះទៅអ្នកបកប្រែលើកនេះនិយាយដូចព្រោះបន្តិចឥឡូវអ្នកបកប្រែឥឡូវបងអាកាត់ណាជឿបងបងសូមឲ្យលោកឪពុកត្រឹម 15,000 ឲ្យបានហើយបាទ 15,000 ទៅហើយបងលួសទៅជូនលោកឪពុកទៅ 15,000 អញ្ចឹងហ่าហើយហ่า 15,000 បាទឥឡូវបើអញ្ចឹង 15,000 គាត់ព្រមបានបាទបាទហើយឥឡូវអញ្ចឹងអឺណាក់ហើយនឹងបងអូនស្រីបងចូលរួមណាពេលដែលលោកឪពុកទៅពេទ្យបងអូនកញ្ឆក់លុយមិនទាន់ម្ដងមួយលាន2លានអីបងអូនខ្លីដៃខ្លីជើងរកមិនបានបងអូនមកជួបមួយលេខាធិការឋានធ្វើលិខិតទៅប៉ុន្តែខ្ចីសងគេពួកលុយនឹងលុយសពរស់ជនទេបងចូលរួមជួយប៉ុណ្្នឹងទៀតលោកយាយលោកតាឯកភាពទេបាទហើយបញ្ចប់ទៅរឿងហ្នឹងប៉ុណ្្នឹងទៅជឿបងឲ្យចប់តទៅគ្រួសារយើងបងប្រើប្រាស់ការដោះស្រាយសំណុំនោះជាគ្រួសារយើងបងអត់មានប្រើប្រាស់អីទេណាតែជឿបងតែធ្វើប៉ុណ្្នឹងឲ្យចប់ហើយអូនឥឡូវខ្ញុំសុំបន្តិចអាដាមបញ្ហាលុយហ្នឹងមកគាត់ព្រមឲ្យ 15,000 ក៏ប៉ុន្តែចង់ថាដំណាក់កាលនៃការបងលុយដាក់លុយឲ្យគាត់នោះព្រោះគាត់ត្រូវការចំណាយរាល់ថ្ងៃហើយដំណាក់កាលទី1គឺគាត់សុំច្រើនជាងដំណាក់កាលចុងក្រោយតិចប្រហែលអើយសិលក្ខខណ្ឌបើមណា
អញ្ចឹងវាមកធំប៉ុណ្ណានេះមិនដែលទៅដាក់លក្ខខណ្ឌទេដល់ចុងក្រោយទៅដាក់លក្ខខណ្ឌលោកតាគាត់សុំលើកទី1គាត់សុំ10000បាទហើយពួកថាបានថាលក្ខខណ្ឌនេះធ្វើអី10000ហ្នឹងបាទអត់សុំជ្រាបទេអាដាមលក្ខខណ្ឌនេះមិនមែនកើតចេញពីខ្ញុំទេគឺកើតចេញមកពីដោយសារខ្លួនវាធ្វើឪពុករួចម៉ាសារួចហើយបាទគឺវាមិនបង្កើតឡើងទាំងអស់រឿងហ្នឹងមិនខ្ញុំទេខ្ញុំមិនខ្ញុំអាកើតទេយើងចេះយើងគិតថាប្អូនវាខ្លីកំណត់គិតមិនដល់ណាពេលខ្លះដោយសារតការខ្វះខាតខ្លះការចង់បានខ្លះណាទើបវាមានបញ្ហានឹងកើតឡើងឥឡូវបងគិតចេះទៅឥឡូវប្អូនបកប្រែប្រាប់ទៅលោកឪពុកទៅថាកុំដាក់កម្រិតតាំងតែងពេកទៅមើលតើវាមានអីនៅក្នុងផ្ទះឬក៏ចង់ឲ្យវាលក់របស់របរនឹងទាំងអស់យកមកឲ្យយើងបានយើងសប្បាយចិត្តណាមើលវាផងមើលអើទៅគិតវែងឆ្ងាយផងមើលឲ្យវាទៅចងការគេយកមកឲ្យយើងហើយយើងយកលុយមកទុកចោលដដែលវាមិនអាស្រូវណាគិតណាគិតឥឡូវគាត់ថាចេះឯដាំគាត់ថាបើសិនណាជានេះទេដំណាក់កាលទី1គឺគាត់យក5000ព្រោះគាត់ថាគាត់ត្រូវព្យាបាលដំណាក់កាលទី1ហើយខែក្រោយមកបង់តាមខែទៅមួយខែ1000ខែ1000អញ្ចឹងទៅបាទហ្នឹងឯងតើឥឡូវហ្នឹងក្នុងនាមអេដាមក្នុងនាមអេដាមតើអេដាមជួយបានអត់មិនអាចរឿងហ្នឹងបានដែរអត់ហើយលទ្ធភាពដែលវាប្រហែលជាខ្ញុំថាអាចរកបានបាទអាហ្នឹងលទ្ធភាពវាឥឡូវចេះណាស់ឥឡូវណាស់ក៏ចាស់ដែរហើយណាស់ស្ដាប់បងណាឥឡូវប្អូនត្រូវមើលលោកឪពុកត្រូវទៅពិនិត្យជំងឺនេះតើលោកត្រូវការពិតជាអញ្ចឹងទេបើប៉ិនជាលោកត្រូវការអញ្ចឹងមែនទោះជាត្រូវលក់ស្អីក៏យើងត្រូវតែលក់ដែរដើម្បីឲ្យលោកឪពុកទៅពិនិត្យសុខភាពដើម្បីឲ្យលោកមានប្រជញ្ញតទៅទៀតហើយចំពោះក្រោយពីយើងផ្ដល់លោកឪពុកវគ្គនេះហើយវគ្គក្រោយយើងអាចនិយាយជាមួយគាត់បានតាមលទ្ធភាពដែលយើងផ្ដល់ជូនទៅតើអានេះជាចំណែកមួយដែលឯងត្រូវជួយគាត់ប៉ុន្តែមិនមែនឯងជួយនឹងជួយយកលុយឯងទេណាលុយរបស់គាត់ទេណានៅតែគាត់មានគុណដដែលសម្រាប់យើងទេនេះរឿងហ្នឹងគាត់អាចបានមករំខានប្អូនទេហើយបដីហ្នឹងគាត់មិនមានការយកយល់គាត់យកទៅលក់ឲ្យអ្នកផ្សេងគាត់យកលុយភ្លាមសុទ្ធតែម្ដងអានឹងយើងត្រូវគិតពីគុណគាត់តែតិចទៅខឹងគាត់ទៀតអត់ទេណានេះការពិតយើងមកមើលអញ្ចឹងយើងមកគិតអញ្ចឹងតើណាបាទឥឡូវមើលតាបណ្ឌិតលទ្ធភាពទៅណាខ្ញុំរត់បានទេបងព្រោះអីឥឡូវនេះបានឥឡូវបងសម្រាប់ព្រោះតំណាក់បានវាច្រើនពេកឥឡូវបានបើបងពេកអញ្ចឹងឥឡូវបងប្អូនធ្វើអញ្ចឹងបងសម្រាប់ចុងក្រោយចុះព្រោះបងពយល់បងលែងយល់ហើយអញ្ញាធោណាបើសិនជាឥឡូវជំរឹះដែលខ្ញុំដាក់ឲ្យហើយយកទៅគិតណាទី1ខ្ញុំឯកភាពជាមួយលោកឪពុកដែលគាត់ចុះតម្លៃរហូតដល់ដំណាក់កាលនេះបងដឹងថាដីនេះបងប្អូនមិនប្រៅយកទៅលក់ក៏បានចំណេញភ្លាមដែរមកយ៉ាងឥឡូវគាត់ចុះឲ្យនៅត្រឹម15000ដំណាក់កាលទី1លោកឪពុកសុំ5000ទៅមើលប៉និតជំងឺបងប្អូនត្រូវយ៉ាងម៉េចក៏បងប្អូនត្រូវតែធ្វើឲ្យបានដែរបងប្អូនក្នុងនាមជាកូនល្អណាហាហើយបងប្អូនធ្វើប៉ុណ្្នឹងមិនបានទេបងក៏នៅខាងលោកឪពុកហើយឲ្យអាញាធើទៅវិញយកប្លង់នឹងទៅកាត់ជូនចំណាយលោកឪពុកលោកឪពុកយកទៅធ្វើអីរឿងរបស់លោកឪពុកតែប៉ុណ្្នឹងចប់លោកយាយលោកតាខ្ញុំសម្រាប់ចឹងឯកភាពទេហើយចុះធ្វើម៉េចបើឯងមិនហ៊ានទៅហ៊ានបាទនេះលោកឪពុកផងឯងទៅធ្វើម៉េចកើតបងសួរហើយបងអូនទៅធ្វើម៉េចកើតបងអូននៅតែយកការលំបាកមកដាក់មុខមិនគិតពីរឿងសុវត្ថិភាពនិងអាយុជីវិតរបស់លោកឪពុកបងចូលរួមជាមួយបងអូនមិនបានចូលរួមជាមួយបងអូនអត់បានទេបាទជំរឿមានតែ2ហ្នឹងឯងជូនលោកឪពុកទៅលុយ20លាននេះក៏កម្រងតែឯងបានមានកម្រងចង់ឲ្យលោកឪពុកយូរមកហើយដែរត្រៀមលុយហ្នឹងយកមកជូនលោកឪពុកមករួចហើយនៅពេលដែលលោកឪពុកគាត់មកពីមើលជំងឺវិញគាត់ត្រូវការរបៀបម៉េចបន្តមកកាត់ទៅហើយបើថាមួយខែវាខ្វះលុយតលលុយអី1លាន2លានឯងមកជ័យលេខាធិការឋានឯងសងគេវិញទៅបងចូលរួមជួយជាលក្ខណៈគ្រួសាររបស់យើងតែប៉ុណ្្នឹង
ដូចអស់ហើយជំរឿនដូចអត់មានអីទៀតទេហើយលោកអាបាស្រុកបាទហើយកន្លែងនេះមិនមែនកន្លែងសម្រាប់មកស្រីវេវ៉ោះទេណាកន្លែងនេះទី1គឺកន្លែងច្បាប់ទី2គឺសាលាខេត្តណាគ្រួសារយើងត្រូវរក្សានៅភាពថ្លៃថ្នូរណាដូចខ្ញុំនិយាយពីព្រឹកចឹងណាហូបតាមាត់រលរបស់ស្អាតប៉ុន្តែហូរចេញពីដាតសិលីមួកកុំនិយាយកុំឲ្យមានបញ្ហានឹងកើតឡើងលើកកម្ពស់សិលធម៌ជនជាតិរបស់យើងណាតាមរយៈការប្រើប្រាស់អាកប្បកិរិយានិងសម្ដីសម្ដៅមិនមែនដើម្បីអាហារ3ពេលនឹងជារឿងសំខាន់សម្រាប់ជីវិតទេណាយើងកំពុងតែដោះបញ្ហាតោះសម្រាប់ចិត្តទៅបងបងនឹងបញ្ចប់សំណុំរឿងនេះកុំឲ្យលោកតាអង្គុយយូរបានទេអត់លុយបងរត់បានសោះបានតោះសុំចប់ឥឡូវបងជំរាបទៅលោកតាទៅបងនឹងឲ្យអាជ្ញាធរហើយបងត្រូវយកប្លង់មកកាត់ជូនលោកតាប្លង់នៅធនាគារនោះបងអានឹងបងមិនដឹងអានឹងរឿងរបស់ឯងឯងត្រូវដោះជូនគាត់ត្រូវដោះជូនគាត់អានឹងរឿងកាន់តែវែងជាងនឹងទៀតបងដឹងថារឿងកាន់តែវែងជាងនឹងទៀតបាទភាពមិនត្រឹមត្រូវរបស់បងមួយដែលពាក់ព័ន្ធជាមួយនឹងចំណែកលោកឪពុកបងធ្វើប្លង់យករបស់គាត់ជាចំណែកមួយមិនត្រឹមត្រូវរួចទៅហើយចំណែកទី2ឯងមិនបានយកអាសាគាត់ថែទាំគាត់ជាកូនល្អជាកំហុសទី2រួចទៅហើយនៅក្នុងព្រឹកនេះបងនិយាយយោងឯងច្រើនណាស់បងនិយាយយោងឯងច្រើនណាស់ប៉ុន្តែឯងនៅមិនទាន់ដឹងកំហុសខ្លួនឯងទៀតឲ្យបងត្រូវធ្វើម៉េចអត់ទេបងបំពេញតាមលោកឪពុកទៅវិញដាច់ខាតគឺត្រូវយកប្លង់ធ្វើការជាមួយនឹងធនាគារដើម្បីកាត់មកជូនលោកឪពុកដើម្បីឲ្យលោកឪពុកមានប្រជញ្ញយូរតទៅទៀតបាទបើបងអូនជ្រើសរើសយកជំរើសដែលបងដើរគឺបងអូនជោគជ័យក្នុងជីវិតហើយគ្មានការស្ដាយក្រោយបានហើយយកមួយណាណោកុំអាលឲ្យគាត់អង្គុយតិចសិនអូនចាលោកតុកតាគាត់ឈរណាលោកតាគាត់ស្រុកខ្លួនទេណាឯងទៅវល់លោកឪពុកឯងពីមុនមកគាត់យកតែឯង20លានតាប៉ុន្តែណាស់តពូឯងវាមិនដឹងគុណដឹងទោសឯងមិនស្គាល់បនស្គាល់បាបគ្រប់គុណគ្រប់ទោសមិនដឹងគុណលោកឪពុកលោកម្ដាយណាឯងគិតពីរឿងអាហារ3ពេលជារឿងសំខាន់អាហ្នឹងវាអញ្ចឹងអាហ្នឹងឯងជាបាបអាពេលកំពុងធ្វើអត់ដឹងថាបាបរបៀបម៉េចឥឡូវនឹងទទួលបាបហ្នឹងអាហ្នឹងសារផលបាបអាហ្នឹងវានៅកន្លែងហ្នឹងអញ្ចឹងបាត់បងជាប្រាប់ថាសម្ដីសម្ដៅអាកប្បកិរិយានេះណាវាក៏ជាទ្រពដែរហើយបើគេជាអំពើបាបដែរនឹងអំពើបនដែរយើងមិនចេះធ្វើនេះណាហ៎មើលបងសួរហ៎អាហ្នឹងខ្ញុំកាលពីដំបូងមកបើគាត់អត់ព្រមឲ្យខ្ញុំក៏ខ្ញុំអត់បានធ្វើដែរបងហ៎តើកុំនិយាយបកក្រោយឥឡូវរឿងវាមានតែប៉ុណ្្នឹងទេឥឡូវបងជម្រើសយកមួយណាយកទៅហើយបងក៏មានការចូលរួមជាមួយឯងដែរឯងមិនបានគិតរឿងហ្នឹងក៏មិនដឹងធ្វើម៉េចដែរទៅជឿបងហើយ1000មកខែ1000ទៅណាអូលេសបានទេអាហ្នឹងមិនមែនទេអាហ្នឹងចាំលក្ខខណ្ឌហ្នឹងចាំធ្វើក្រោយទៀតលក្ខខណ្ឌហ្នឹងចាំរកទៀតទៅតនេះទៀតលក្ខខណ្ឌហ្នឹងតោះស្រូតស្រូតអូនតោះមានការសម្រេចចិត្តភ្លាមៗទៅណាគ្មានឯងនឹងយកលុយទៅលេងលបែងណាទេលុយនឹងយកទៅឲ្យលោកឪពុកមើលជំងឺទេអានេះជាកាតព្វកិច្ចរបស់យើងហើយតោះណាកាតព្វកិច្ចយើងតើណា
ចាឥឡូវខ្ញុំសុំអញ្ចេះបានទេបងខ្ញុំសុំពេលអាបង 5,000 ហ្នឹងរៀងយូរបន្តិចទៅបើរត់បានបងលើជន់លោកឪពុកដឹងគាត់ទៅនីងកាលគាត់ទៅឥឡូវឯងនិយាយមួយបងប្អូនទៅទាំង7នាក់ទៅគឺឲ្យបងប្អូនខ្ចីបងប្អូន7នាក់ហ្នឹងមកជុំសិនមកខ្វះប្រមាណឯងប្រគ្រប់ឲ្យលោកឪពុកទៅហើយចាំដល់មកវិញចាំជូនបងប្អូនយើង7នាក់ទៀតទៅណាដើម្បីឲ្យលោកឪពុកប្រគ្រប់យកទៅពេទ្យទៅចប់ហើយទៅធ្វើតាមបងណាលុយគាត់មិនតាន់អស់ហើយចុះ 5,000 ហ្នឹងលោកតាគាត់ត្រូវការអង្កលអឺអ្នកបកប្រែអត់ទេលោកអ្នកបកមិនដឹងឈ្មោះថ្ងៃណាហើយខ្ញុំមើលមិនដឹងថាមិនទៅអូអញ្ចឹងលោកតាអញ្ចឹងចេះទៅឥឡូវបងអូនទៅបងអូនពិនិត្យលទ្ធភាពមានប្រមាណជូនលោកឪពុកសិនមកហើយដល់ថ្ងៃណាលោកឪពុកត្រូវទៅអូនប្រគ្រប់ 5,000 ហ្នឹងជូនលោកឪពុកទៅណាជូនទៅជូនគាត់ជំហាននឹងទៅហ៎តែខ្ញុំគន់ខ្ញុំគាត់ត្រូវការហើយតែខ្ញុំរលួយអត់បានអញ្ចឹងខ្ញុំសូមមកចៃខាងអីអាដាមបងទៅបានចៃបងចាខ្ញុំអត់មានលុយហ្មងទៅបងឲ្យលេខាធិការឋានជួយប្អូនឲ្យប្អូនខ្ចី4លានធ្វើលិខិតខ្ចីជាមួយគេទៅជាពាក់ប្រមាណខែសងគេរួចសងទៅបងឲ្យ4លានខ្ចីនោះលេខាធិការឋានមានតាសម្រាប់បងជួយបងប្អូនយើងដោះតល់អញ្ចឹងជួយគ្រប់គ្នាតាកន្លងមកជ័យទៅប្រាប់គេទៅប្រមាណខែគេសងគេសងទៅប៉ុណ្ណឹងតែបងខែអត់បងដល់ហ្នឹងហើយបងដំបងសុំបងទៅ10លានសិនជិះបងជិះបើឡូវថាខ្ញុំបងខែបើថាបងមួយខែ1000ខ្ញុំអត់មានលទ្ធភាពទេវាបងច្រើនពេកខ្ញុំបងប្រាប់ឯងថាគាត់ជាលោកឪពុកឯងតើឯងមិនក៏មិនទៅថ្វាយអង្គមគាត់ប្រាប់ថាពុកខ្ញុំរកមិនបានទេខ្ញុំជូនពុកប៉ុណ្ណេះប៉ុណ្ណោះឯងមានដៃបានប្រើពាក្យនឹងជាមួយគាត់ទេកន្លងមកគាត់ជាព្រះសម្រាប់ឯងគាត់ជាធនាគារដែលឯងយកមកមិនបាច់បងការប្រាក់ឲ្យមិនបាច់សងឯងយល់អត់មកក៏ឯងមិនប្រើពាក្យពេចន៍ដល់ល្អទាំងអស់ហ្នឹងជាធនាគារនេះដែលយកមកមិនបាច់សងលុយហើយមិនបាច់ឲ្យការប្រាក់ទៀតលោកឪពុកលោកម្ដាយហ្នឹងហើយចុះឯងមិនក៏មិនប្រើប្រាស់អាកប្បកិរិយាកូនល្អហ្នឹងទៅហើយឯងទៅរឹងត្បឹងអីជាមួយគាត់រឿង 1,000 2,000 ហ្នឹងបងសួរដោយសារឯងមិនមានភាពទន់ភ្លន់ហ្នឹងឯងបានលោកឪពុកខឹងរហូតដល់ថ្ងៃនេះអឺមិនថាតែលោកឪពុកឯងទេតែបងស្ដាប់ឯងនិយាយយូរយូរទៅក៏ដូចចង់ចាប់អារម្មណ៍តិចៗដែរនេះណែបងជួយមកព្រឹកឯណាកុំឲ្យបងឈប់ជួយនិយាយនេះឲ្យអញ្ចឹងអាទៅចាឥឡូវបងខ្ញុំសុំប៉ុណ្ណេះទៀតបងដំបងហ្នឹងខ្ញុំសុំអុយតា10លានសិនបានណាចុះឯងមិនក៏មិនទៅថ្វាយគុំលោកឪពុកនៅទីហ្នឹងទៅថ្វាយគុំថាឥឡូវកូនយកលុយមកវាមានប៉ុណ្ណឹងឪពុកបើក្រៅពីហ្នឹងមានតែកូនទៅធ្វើម៉េចបានឲ្យកូនទៅធ្វើចោលអីហ្មងឯងមិនក៏មិនទៅនិយាយហាហ្នឹងឯងធនាគារដែលខ្ចីមកមិនបាច់សងលោកឪពុកហ្នឹងឯងតន់នេះតន់បងនិយាយហ៎យកពាកបងទៅធ្វើទាំងអស់ទៅវាចប់ហើយណាតាទៅហើយបងចូលរួមបើថាឯងតល់ខ្លាំងខ្ជិលលេខាធិការឋានបងមានណាខ្ជិលគេតប្រហែលខែសងគេវិញទៅទៅជឿតាមបងអស់ម៉ោងជុំខ្ញុំមើលនៅនេះនៅក្នុងគ្រួសារមួយមួយដូចមានភាពៀបតាប់ល្មួតរវាងឪពុកនិងកូនអានេះគឺជាសិលធម៌សង្គមមានអីតែម៉ែងនាំពុកខ្ញុំមានតែប៉ុណ្ណឹងពុកឯងទៅណានេះប៉ុនេះដាក់តែប៉ុណ្ណឹងឲ្យយកយកឲ្យមិនប៉ុណ្ណឹងចុកតាហើយវាមានតែរឿងអីមិនចឹងតែតោះអត់ដល់ឲ្យពុកឯងមានពុកឯងធ្វើម៉េចខ្ញុំមានតែប៉ុណ្ណឹងខ្ញុំចង់ឲ្យឯណាទៅអាក
ខ្ញុំដាក់ឪណាទៅអាកមានតែឪអាកមកអូនវិញអញ្ចឹងបានថាខ្ញុំថាវាយកលើក្រោយទុកឲ្យបងឯងដោះខ្ញុំនិយាយហើយលោកយាយលោកតាបាននំប៉័ងប្រសាគ្រប់គ្នាឯនៅអ្នកណាអត់បានលើកដៃមកចែកទេលោកយាយលោកតាប៉ុណ្្នឹងក្រាន់នេះក៏ថែមទៀតក្រាន់ណាបាទមើលទឹកផងថោណារកទឹករកអីឲ្យគ្រប់គ្រាន់ទាំងអស់ណាប្រយ័ត្នខ្វះម៉េចតោះខ្ញុំឯកភាពតាមនឹងចុះដើម្បីមកងងមកគាត់ចុះមិនពេញម្ដងទេឯងត្រូវដឹងគុណគាត់នោះគាត់ទៀមទាអញ្ចឹងមិនគាត់ទៀមទាទេគាត់ឲ្យឯងទេនិយាយច្បាស់ទៅកុំប្រៅពាក្យនឹងបងមិនទទួលយកទេលោកឪពុកឲ្យឯងហើយទៅណាស្អែកតោះនេះឥឡូវបងបញ្ចប់ឲ្យលោកតាឥឡូវអាប្អូនណាក់វាយល់ព្រម15,000បាទសម្រាប់ទៅអ្វីដែលលោកតាចែកគេឲ្យវានេះវាជូនសគុណលោកតាវិញ15,000បាទណាអញ្ចឹងឲ្យមេឃុំខ្ញុំឲ្យមេឃុំផ្ទាល់ជាអ្នកធ្វើកំណត់ហេតុនេះតោះនេះជាមួយនឹងលោកអភិបាលស្រុកជាមួយនឹងស្មៀនបាទណាបញ្ចប់សំណុំរឿងនេះហើយត្រូវតម្កល់ទុកណាពីអំណះនេះតទៅដីគេរបស់លោកតាក្រេឡូមានអ្នកណាមួយមកប្តឹងទាមទារពីណាក់ថាគេរបស់លោកពុកមិនត្រូវទេណាព្រោះគេរបស់លោកឪពុកគឺណាក់គេត្រូវទទួលយកដោយលោកឪពុកឲ្យហើយណាដោយមានសំណងជូនលោកឪពុកវិញនៅថាវិការ15,000តម្កល់ទុកជារៀងរហូតតោះនេះណាអ៊ំមីឃុំបាទដើម្បីឲ្យចាស់ទុំនៅទីនោះបានដឹងលឺផងតោះនេះបាទហើយណាក់ស្អែកថ្ងៃនេះបងជាប់រវល់មិនដឹងចប់ដោះមិនដឹងចប់ម៉ោងប្រហែលទេស្អែកបងចូលរួមការងារនេះបងឲ្យប្អូនខ្ជិលលេខាធិការដ្ឋានប្អូនខ្ជិលប្រហែលខែប្អូនសរសេរទៅបងចូលរួមជួយ4លានក្នុងការឲ្យប្អូនខ្ជិលតោះនេះបាទប្អូនមកសញ្ញាយកពីថោណាណាបាទលោកយាយលោកតាសំណុំរឿងនេះខ្ញុំដោះបញ្ចប់ត្រឹមប៉ុណ្ណេះតើឯកភាពទេបើឯកភាពផ្ទះដៃមួយបាទហើយថ្ងៃនេះខ្ញុំដឹងថាលោកតាត្រូវការទៅវត្តខ្ញុំជូនលោកតា1លានណាលោកតាណាអ្នកបកប្រែបកប្រែត្រង់បងឲ្យលុយអត់មានបកប្រែសោះហ៎ឯងបាទជូនលោកតាបច្ច័យ4ណាបាទអញ្ចឹងសុំចប់ចុះករណីសំណុំរឿងនេះបាទឲ្យលេខាធិការឋានបញ្ចប់បាទបញ្ចប់ណាណាបាទណាបងអូនធ្វើតាមបងលោកឪពុកហេងសួយគាត់អត់យកទេលុយហ្នឹងហ៎តើនេះអឺណាពីមុនមករឿងផ្សេងបងអត់ដឹងទេប៉ុន្តែអ្វីដែលបងបានប្រាប់ឲ្យត្រូវធ្វើតាមបងណាជាកូនល្អណាតើនេះអឺធ្វើគំរូហ្នឹងណាអូនណាអឺតោះហើយថ្វាយអង្គមអរគុណពុកទៅវិញណាតោះចឹងប៉ុណ្្នឹងចោះលោកតាមានអីបដាមទៀតទេលោកតាមានអីទេលោកតាមានអីផ្ដាំទៀតទេលោកតាមានប្រសាសន៍ចោះមានដាំសួរមើលលុយនឹងអោយកាលអោយប្រមាណដងបាទអឺមេឃុំមេឃុំទៅវិញណានេះអោយប្អូនណាបងប្រុសធំណានៅក្នុងហ្នឹងមើលទៅមានការដឹងលឺទៅណាហើយលុយហ្នឹងដែលលោកឪពុកគាត់ចង់អោយអ្នកណាមកបើកមកអីទៅសឹកគ្រួសារយើងទេអោយអ្នកណាក៏អ្នកណាដឹងដែរណាហ្នឹងឯងជូនទៅប៉ុណ្្នឹងទៅណាបាទអញ្ចឹងខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្្នឹងចោះបានទេប៉ុណ្្នឹងបានទេបើបានហើយសូមផ្ទះដៃមួយចប់បាទអរគុណណាអរគុណ